ឡើងសិក្សាគណៈក្រសួងមិនដែរអត់អីអត់អីណាអត់អីអត់អីទេខ្ញុំក្រាបបាទសូមលោកចាស់រងជំរាបសួរបងយេខ្ញុំជឿមិនលើទៅអាមកបាត់ទៅលើញ៉ាំអំអា
ចឹងចឹងចាប់ដើមតែម្ដងជាបឋមសូមនមស្ការថ្វាយបង្គំព្រះគុណរតនត្រ័យមានព្រះពុទ្ធរតនៈបឋមរតនៈនិងព្រះសង្ឃរតនៈដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរគង់គូសក្នុងលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសព្វសព្វកាលទាំងពួងសូមថ្វាយបង្គំព្រះលោកម្ចាស់គ្រូព្រះភិក្ខុវជ្របញ្ញាសានសុជាដែលជាគ្រូរបស់ខ្ញុំកណែនិងជាព្រះគ្រូចារិកានៃវត្តមនីរតនារាមដោយសេចក្តីគោរពចម្រើនពរញាតិញោមទាំងអស់គ្នាថ្ងៃនេះថ្ងៃច័ន្ទទី30ខែកក្កដាឆ្នាំ2018វិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងការសិក្សាប្រាវិធមបរិឆេទទី1ដែលយើងធ្វើការសិក្សាតកតងទៅនឹងហើយក៏សារលិចិត្តបាទហើយក៏ថ្ងៃនេះនៅពោធិសាត់ដល់ហើយហើយអញ្ចឹងទៅភ្លៀងរហូតខែចូលវស្សាហ្នឹងអញ្ចឹងថ្ងៃនេះខ្ចីកន្លែងលោកឡាយវិសានៅកត់អាត្មានឹងអ៊ីនធឺណិតរៀងយឺតមក100អ៊ីនធឺណិតនៅប៉ោវិជ្ជាអញ្ចឹងហើយផ្លិចយកដោយប្រូជេកទ័រហ្នឹងភ្ជាប់ជាមួយនឹងកុំព្យូទ័រមកទៀតដូច្នេះការប្រចាំងតាមប្រូជេកទ័រនេះវាអាចមានបញ្ហាយ៉ាងណាញាតិខ្ញុំជួយប្រាប់ផងវាសេរីអត់តន់ស្រួលណាស់ញាតិញោមខ្ញុំផ្សាយទៅភ្នំពេញវិញនៅឡើងចុះឡើងចុះរាល់សប្តាហ៍អញ្ចឹងនឹងព្យាយាមមិនឲ្យភ្លេចតែសញ្ញាវាអត់ចេះចងចាំសោះត្រូវភ្លេចក៏ភ្លេចតែអញ្ចឹងនៅក្នុងថ្ងៃនេះយើងមានសំណួរមុននឹងចូលសិក្សាមេរៀនថ្មីយើងមានសំណួរ7សំណួរបាទចូលរួមបកស្រាយហើយថ្មាកូពីចូលនៅក្នុងប្រូជេកទ័រហ្នឹងវារៀងច្រឡំអត់បានដាក់សំណួរចូលក្នុងហ្នឹងឥឡូវនេះញាតិញោមយើងចូលរួមដកស្រាយសិនទៅហើយចាំចូលមេរៀនជាបន្តទៅទៀតឥឡូវញាតិញោមណាស្ម័គ្រចិត្តបោះឆ្លើយសំណួរទី1បាទញាតិញោមខាងណាចេះសំណួរទី1តើធម្មទានមានអានិសង្ឃអ្វីខ្លះបាទមានអីខ្លះញាតិញោមមកជើញញាតិញោមក្នុងក្រុមធម្មទានណាយើងការចែកធัวមែនតែអាត្មាពង្រៀនទេញាតិញោមចេះពីគុណសម្បត្តិនៃការចែកធម្មទានហ្នឹងតើខ្លួនអាចបានអីមកវិញណាបាទមកញាតិញោមណាចាំជើញបាទសំណួរសួរកូនរៀនរត់ចង់ឆ្លើយសំណួរទៅកូនតើធម្មទានមានអានិសង្ឃអ្វីខ្លះធម្មទានមានអានិសង្ឃគឺបានយល់ចូលចិត្តក្នុងអត្ថានៃធម៌បានសេចក្តីរីករាយក្នុងធម៌បានសេចក្តីឆ្អែតចិត្តក្នុងធម៌
បានសេចក្តីស្ងប់កាយស្ងប់ចិត្តមានចិត្តតាំងមានចិត្តតាំងមាំទៀតប៉ុណ្ណេះទៀតកណាបាទញ៉ាំនឹងអញ្ជើញញាតិញោមសំណួរបន្តដូចទី2តោះញាតិញោមផ្សេងទៀតអញ្ជើញញាតិញោមដែលដូចម្ដេចដែលហៅថាចក្រធរហើយមានអ្វីខ្លះអញ្ជើញញោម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 ខេងអាចឆ្លើយបានទេចក្រធរមានអ្វីខ្លះតាណាមស្ការចក្រសុំប្រទៀនទោះទៅនេះអត់បានមើលវេរៀនទេហ្នឹងហេតុអីញោមញោមបាសិកា4រឿនឆ្លើយបានទេញោមបាទចេញឆ្លើយបានទេចេញបាទសុខរីហ៎ណាទៅតាណាអើយសំសាអត់សូវលឺញោមនិយាយលឺតិចសំឡងចក្រូចំណាសំឆ្លើយដែរចក្រធរមានន័យថាចក្រធរមកវិញចក្រចក្រនឹងគឺជារង្វង់នៅទៅជាបងជុកជាផលនៅនៅមួយឈុំមកចាក់រូបកណាត់ឆ្លើយទៅចាំចាក់រូបទៅពេញហើយហ្នឹងហើយមានអីខ្លះមានអីខ្លះរាប់បាននេះខ្លួនចាក់រូបហ្នឹងទៅមួយទៅទីកន្លែងនៅសំគូដល់ប្រទេសដែលយើងទៅទៅរស់នៅហ្នឹងមួយហើយនឹងការសាប់គ្រប់សំបារោះទៅ3កន្លែងកម្មតាពីចាក់រូបចាំតែពេលចាប់គប់សាប់រះតម្កល់ខ្លួនហើយនឹងអីទៀតបបពេងហ្នឹងហើយការធ្វើបន់ទុកមកពីក្នុងការមុនកណានតាក្រងកណានសូមខ្ញុំនឹងតាក្រងកណានជាស្រ័យឲ្យអត់បាត់ចាំចំនួនឲ្យបានខ្លះទៅបាទអីខ្ញុំកណានតាសំណួរទី3ញាតិញោមបន្តតើលំដាប់ប្រទេសតសំគូមានមានប្រមាណលំដាប់ញោមបាសិកាហោមលក្ខិណាខានលើញោមឆ្លាយយល់ចេះកុំបងចាខ្ញុំកណាអត់សូវលឺចាខ្មែរលឺញោមច្បាស់តើកណាចាដល់ពេលទូរស័ព្ទអ
អឺសុំសំណួរម្ដងទៀតបានទេចាសួរថាលំដាប់ប្រទេសតសំគួរមានប្រមាណខ្ញុំកាបើបើរៀបរាប់បានខ្លះខ្លះតែបើសិនជាមានចំនួនប្រមាណខ្ញុំកណាអត់តន់ដែរចាមានអ្វីខ្លះហ្នឹងឯងរាប់មកមានអីខ្លះរាប់បានមិនយកប៉ុណ្ណឹងក្នុងប្រទេសដែលសំគួរមានបានសិក្សាធម៌របស់ព្រះសម្មាសម្ពុទ្ធហើយនឹងសាបគប់សបរៈដូចជានៅមានទៅតែរនឹកឃើញចាហ្នឹងហើយអីទៅខ្ញុំបាទមែនចាតើខ្ញុំបាត់មញ្ញុតវិញផងដូចលើក្រិចក្រោកបាទចាចាខ្ញុំកណាថ្វាយគុំបងខ្ញុំកណាបាសិកាសុគីមខ្ញុំកណាសុំឆ្លើយលំដាប់ប្រទេសដ៏សំគួរមាន4មានធរជាទីសបាយសុំឆ្លើយលើកដំបូងបងមិនដឹងជាខុសហើយត្រូវទេ1ហ្នឹងមានអីទៀតមានអីទៀតទី2មានបុគ្គលជាទីសបាយទី3មានអាហារជាទីសបាយនិងទី4មានអាវាសជាទីសបាយបងណាមាន4ហ្នឹងចំណាខុសត្រូវយ៉ាងណាលោកម្ចាស់ជួយបំពេញសុំកណាថ្វាយគុំលីបងអូហ្នឹងហើយសាក់ធប់អឺឆ្លើយតាមមេរៀនមិនខុសហើយបាទឥឡូវសំណួរជាបន្តបាទញាតិញោមខាងណាស្ម័គ្រចិត្តឆ្លើយសំណួរបន្តញោមខាងណាចេះជើញសំណួរទី4ណាដើម្បីសង្កេតមនុស្សល្អតើយើងមើលចំណុចអ្វីខ្លះតែចាប់ទុកថាជាមនុស្សល្អក្នុងធម៌ដែលឲ្យសង្កេតមើលអីខ្លះញាតិញោមមកសំណួរបើកញាតិញោមម្នាក់អត់តាន់បាត់មញ្ញោតញោមបាត់ផងញោមខាងណាញោមហៀងតាំងឬក៏ញោមខាងណាទេជាញោមសុភីញោមសុភីហូប្លាយបានណាញោមសុភីហូហ្នឹងអានហូហូកណាននមស្ការនំចាក្រុងកណាលវលនេះដឹងលវលហ្នឹងហ្នឹងតែតើកណាពងអត់តាន់ហើយដែរមែនបាទណាស់បាទញោមញោមរិស័យអាចឆ្លើយបានទេញោមរិស័យញោមខាងណាអត់តបាត់មញើញោមបាត់ផងញោមលើសម្លេងគេក្រកផងហើយឡើងសោះញោមបាទចាស់គ្រូឃើញគេនិយាយបានបើកមញើគ្នាអត់បានមើលសំណួរអត់បានធ្វើទេទៅប្រទៀនតោះទេបាទ
អីខ្ញុំដងចានរូបផាតនៃអានកណាសុំប្រាប់បងកុំលំចាក់គ្រូបាទគ្រូជម្រាបសួរអ្នកបងបងប្រាប់ថាគ្រូសុំលោកទីម៉ានលោកចាស់គ្រូនៅសួរថាតើដើម្បីសង្កេតមើលមនុស្សល្អយើងមើលអីខ្លះសង្កេតមើលមនុស្សល្អលោកចាស់គ្រូគាត់មានមានដីមានរបៀបរៀបរយគាត់មកពេលវេលាប្រកបជាអីអស់ហ្នឹងលោកចាស់គ្រូការងារហើយមានប្រសាសន៍ណែនាំទឹកដងទឹកក្នុងផ្លូវត្រូវផ្លូវល្អណែនាំជាពាក្យពេចន៍មានប្រយោជន៍អនាគតណាត្រូវណាក្រល្អអីចឹងលោកចាស់គ្រូមិនបង្កផលវិបាកដល់អ្នកដែលនៅជុំវិញណាណាទេមានតកាជួយជ្រោមជ្រែងពេញចឹងហើយលោកចាស់គ្រូមិនប្រាក់ទុកខោប្រធាននៃអ្នកទេមិនបង្កផលវិបាកដល់តែខ្លួនទៅបៀតបៀនគេទៅបង្កការលំបាកឲ្យគេលោកចាស់គ្រូអាភិបាលខាងសខាងលោកទេលោកមិនបៀតបៀនអ្នកណាទេមនុស្សល្អចូលចិត្តធ្វើវត្ថុដែលត្រូវគួរនឹងមិនគួរនឹងដឹងណាជាបកគលមិនមានសេចក្តីក្រោតក្រើវក្រោតអីប្រកាសពជាតុងតាំងអីទេលោកចាស់គ្រូនឹងថឹងមកមុនល្អចាំទៀតលោកចាស់គ្រូកណាសូមអរគុណណាស់លោកចាស់គ្រូខ្ញុំជួយឆ្លើយសំណួរមួយទៀតអត់សូវមានអ្នកជួយឆ្លើយកណាលោកចាស់គ្រូទី5តើផលរបស់បនមានប្រមាណដាប់អ្វីខ្លះផលរបស់បនដាក់តាមមេរៀនលោកចាស់គ្រូធានាថាត្រូវហើយថាម៉េចម៉ែបានបិចម្ដាមកលោកចាស់គ្រូលំដាប់របស់បនមានបួនលំដាប់របស់ចិត្តលំដាប់របស់បកលភាពលំដាប់របស់វិថីជីវិតលំដាប់របស់សង្គមលំដាប់របស់ចិត្តហ្នឹងរបស់ចិត្តហ្នឹងបានដល់ថាចិត្តរបស់យើងនឹងកល់ក្នុងបនហើយគឺថាសុបាយចិត្តឯងលោកចាស់គ្រូតិចច្រើនអីណាណាទៅតាមកុសលចិត្តដែលថាតាំងពីទីនចូលអប់រំចិត្តអីហ្នឹងគឺថាអញ្ចឹងទៅមកលោកចាស់គ្រូអភិតរិទ្ធកល្យានេបបាចិត្តនិវេរយេតន្តាំងហេកតតាបញ្ញាបបាស្មឹងមកអតីមនោលោកចាស់គ្រូហើយតើបានដាក់ភ្លាមគឺថាសុបាយចិត្តហើយហើយបកគលភាពភាពជាបកគលល្អដែរដោយថាដោយសារអំពើល្អរបស់ខ្លួនធ្វើហ្នឹងគឺវាផ្សាយទៅហើយមិនបាច់ចាំថាអ្នកណាថាទេលោកយ៉ាងនោះវាច្បាស់ប្រកបហើយតែល្អគឺល្អហើយថាមិនល្អវាមិនល្អហ្នឹងឯងលោកយ៉ាងនេះយើងមើលខ្លួនយើងផ្ទាល់ហើយតើចង្អៀងចង្អាងខឹងក្រោតអីណាណាហ្នឹងវាទៅតាមហ្នឹងឯងលោកយ៉ាងនោះវិថីជីវិតរស់នៅបានដោយសារបុណ្យលោកយ៉ាងនោះតេតតេតតាបញ្ញាប្រវត្តិតេលោកយ៉ាងនោះណាហើយបន្តែយើងធ្វើឲ្យបានសង្គមល្អជាងទូទៅល្អដល់ធ្លាយដល់សង្គមនឹងវាតតាល្អពីយើងទៅតិចតិចមិនថាតែអីទេលោកយ៉ាងគ្រូក៏ថាតិចតិចទៅតាមសមត្ថភាពបន្តែយើងតាមជឿប៉ុនចេះឲ្យយើងទៅចង់បានណាណីទេគេជោគមលុបបានក៏អាស្រ័យទៅតាមកម្លាំងណាលោកយ៉ាងគ្រូតែឲ្យយ៉ាងណាថាជាល្អ
ទៅតាមកម្រិតទៅតាមសមត្ថភាពលោកចាស់គ្រូចា៎គឺហេតុពាក្យជាសុភាសិតដែរនឹងរបស់អ្នកណាទេលោកមានប្រសាសន៍តែមកជាតិធៀបម្ចាស់ត្រូវបានចេះនៅចំណេះណានេះមួយជួយអាត្មាក្រុមគ្រូសាស្ត្រជាសាសនាទៅចំណោះថារស់ក៏គប់ងប់ក៏គួរលោកចាស់គ្រូតែច្រើនទៅតាមសមត្ថភាពអូអាយលោកចាស់គ្រូណងាយប៉ាគណៈសូមប្រាប់ឲ្យគំរាបាទសំណួរបន្តគឺពីការធ្វើបន់មកទៅក្នុងការមុនមានប្រមាណប្រភេទញាតិញោមញោមភេរុនខ្លាចបានទេញោមភេរុនអីលវលអះអ្នកឡើងឆ្លើយទៅណាអះគណៈលោកម្ចាស់គ្រូខ្ញុំគណៈសំការអនុញ្ញាតចាស់អើចឹងណាគណៈទៀនតើការធ្វើចលោះទីប៉ុន្មានទៀនទី6គណៈទៀនតើការធ្វើបន់ទុកក្នុងការមុខមានប៉ុន្មានប្រភេទអ្វីខ្លះ1អោមាន2ប្រភេទទៀតការធ្វើបន់ទុកក្នុងចង់ទៅណាមាន2ប្រភេទទៀត1បន់ការឆ្ងាយ2បន់ក្នុងការចិត្តទៀតកណាទៀតបន់ការឆ្ងាយបន់ការចិត្តកណាពីណាកណាទៀតបាទអាមាន12ហ្នឹងមានប្រភេទអីទៀតដែរអោខ្ញុំកណាអត់ចាំផងខ្ញុំកណាចាំបានតទីទៀតអត់បានលើមេរៀនហ្នឹងបាទអត់អីខ្ញុំបាទហើយសំណួរទី7ខ្ញុំចេះឆ្លើយតើផលរបស់បនមានប្រមាណលំដាប់វៃខ្លះខ្ញុំកណាសំណួរទី7នោះស្ដៀងនឹងសំណួរទី5ទៅទៀតមានប្រមាណប្រភេទមួយមានប្រមាណលំដាប់តែសួរសំណួរសួរថាតើផលរបស់បនមានប៉ុន្មានលំដាប់អ្វីខ្លះដូចគ្នាទៀតខ្ញុំកណាសរសេរចេញមកអញ្ចឹងដល់អញ្ចឹងខ្ញុំកណាឆ្លើយ4ដូចអ្នកបងក៏ឆ្លើយអញ្ចឹងទៀតអញ្ចឹងកណាប្រភេទមាន2ប្រភេទមាន2ខ្ញុំកណាអសូរយល់នៃប្រភេទប្រមាណនេះទៀតនៃខ្មែរក្រាបបង្គំលោកចាស់គ្រូខ្ញុំកណាសូមឱកាសលោកចាស់គ្រូឆ្លើយអានេះទីសូលលោកចាស់បាទកណាសូមឆ្លើយសំណួរនឹងលោកចាស់គ្រូនេះការធ្វើបុណ្យតកាមុនហ្នឹងមាន8យ៉ាងលោកចាស់នេះទី1ហ្នឹងជំរះកាយនឹងចិត្តអស្ចារ្យផលផងទី2សេចក្តីសុខចម្រើននាំសេចក្តីសុខចម្រើនមកឲ្យទី3នោះជាប់តាមខ្លួនគ្រប់ជំហានទី4ជារបស់ចំពោះខ្លួនចោលលួចមិនបានទី5ជាហេតុនាំមកនៅភោគទ្រព្យដ៏ច្រើនទី6
ជាហេតុនាំមកនៅមនុស្សសម្បត្តិទេវតាសម្បត្តិនិងវិភានសម្បត្តិទី7ជាគ្រឿងការពារភ័យក្នុងវដ្តសង្សារហើយនៅទី8ជាបច្ច័យនាំឲ្យកម្លាំងមគ្គផលនិព្វានលោកចក្រុណាអពកូនលោកចក្រុបាទចឹងនៅមានសំណួរចុងក្រោយទៀតញោមម៉ារិនឆ្លួយឆ្លើយបើហើយបានទេសំណួរគេចេះលោកចាស់ថាសម្បត្តិរកបានដោយកម្រមានអ្វីខ្លះអឺបាត់របស់ដល់កម្រនោះដូចជាចាំបាននោះដូចមានសម្បត្តិមិនដោកសម្បត្តិអឺគេកតិសម្បត្តិលោកចាស់គ្រូចាំអត់បានអស់ផងលោកចាស់គ្រូនឹងដូចមានកតិសម្បត្តិមួយហើយនឹងឯគេទៀតផងលោកចាស់គ្រូសំពតិទៅកណាសំបតលោកចាស់គ្រូនឹងអាអូនចេញមកចេញណាលោករបស់ក្រប4លើលោកលោកចាស់គ្រូយកកិច្ចឆោមសក្តិលិភោកិច្ចឆោមចានជីវតាំងកិច្ចឆោមសធម្មសោណាំងកិច្ចឆោមពុទ្ធិនិមុបតោលោកចាស់គ្រូកិយាបានជាមនុស្សនោះជាការក្រក្រៃកន្លងការរស់នៅរបស់សត្វទាំងឡាយហ្នឹងក៏លំបាកដែរលោកចាស់គ្រូមកតោះបានមានបណ្ដាចាស់ព្រឹទ្ធចាស់ព្រេងមានសេចក្តីសុខអីហ្នឹងក៏ជាការលំបាកហើយហើយកិរិយាស្ដាប់នៅព្រះសធម្មហ្នឹងក៏រឹតតែក្រក្រៃកន្លងទីដែរលោកចាស់គ្រូសត្វនោះសត្វធម្មយ៉ាងសត្វថាសពស្មងចិនសាសនាកបានិសតសហសានិទុកតាំងសោនិអជតិបកលណារបស់ស្ដាប់នៅព្រះសធម្មរបស់ព្រះមានប្រភពរាប់ទាំងពីមជ្ឈពីរៀនបដៅរបស់ព្រះជីវិតទមាទាំងពួងហ្នឹងរមែងមិនតែខាងទុតិអស់ខ្សែកັບអស់ចាណាលោកអ្នកគ្រូអឺហើយកិច្ចការពុធានរបស់បាត់ទូហ្នឹងការបានត្រាស់ជាប្រពុតហ្នឹងគឺអស់ចាណាស់យើងក៏ឃើញហើយការដឹកសំបារមីអស់សំខៃកັບរបស់ព្រះមានប្រភពណាលោកអ្នកគ្រូកណាសុំអរប្រគុណណាស់លោកយាយគ្រូចាំការប្រៃមកគំលីហ្នឹងហើយបាទញាតិញោមបានឆ្លើយហ្នឹងគឺត្រឹមត្រូវអស់ហើយបាទអត់មានអីតែគួរឲ្យឆ្ងល់ទេពីព្រោះយើងបានសិក្សាមកហើយគ្រាន់តែជាការផ្លឹកមេរៀនហ្នឹងហើយអានិសង្ឃធម្មទានអីក៏យើងឆ្លើយមាន5អីចឹងទៅមានការយល់ជួយចិត្តក្នុងធัวមានសក្តីរីករាយក្នុងធัวឆ្អែតក្នុងធัวស្ងប់កាយស្ងប់ចិត្តហើយសមាធិក៏តាំងនៅមមហើយចក្ខុចក្ខធัวហ្នឹងគឺប្រែតែកង់គឺវិវលណាយ៉ាងខ្ញុំវិលទៅរកការរីកចម្រើនទៅមុខនឹងចឹងហើយមាន4ដែលយើងសិក្សាក្នុងគោលធัวនិយាយមួយសប្តាហ៍មុនហ្នឹងគឺ4ធំធំហ្នឹងគឺមានបដិរូបប្រទេសសវេសកការរស់នៅក្នុងប្រទេសដ៏សមគួរសពរិសោប្រសੰងសេវការសេពគប់និងសពរោះទី3អតសមាបនិធិការតម្កល់ខ្លួនទុកដោយប្រពៃហើយទី4ពពេចកតបញ្ញតាឬក៏ពពេកតបញ្ញតាភាពជាអ្នកធ្វើបុណ្យទុកមកក្នុងកាលមុននឹងហើយ
លំដាប់ប្រទេសទាំង4ក៏ញាតិញោមបានឆ្លើយត្រូវហើយបាទមានធัวយទីសបាយបកលយទីសបាយហើយយទីសបាយអវាសយទីសបាយនឹងចឹងតើញោមតាំងសកិមឆ្លើយត្រូវហើយមានញាតិញោមកណាតានបាត់មញូតញោមបាត់ផងបាទញោមញាតិញោមកណាតានបាត់មើលខ្លួនឯងបាទមានអ្នកថ្មីអត់តានចេះបាត់ឬយ៉ាងណាបាទថ្មមើលអត់ឃើញដែរហើយវិធីក្នុងការសង្កេតពិនិត្យមនុស្សល្អនឹងញាតិញោមឆ្លើយយ៉ាងម៉េចក៏បានដែរញាតិញោមវាមានច្រើនឆ្លើយតាមព្រះអង្គ3ហ្នឹងក៏បានឆ្លើយតាមនៃទស្សនភាពដែលយើងបានឃើញក្នុងហ្នឹងលោកដកស្រង់ពីសង្គមអីមកណាគឺមនុស្សចូលចិត្តដឹកនាំក្នុងផ្លូវដែលត្រឹមត្រូវហ្នឹងហើយមនុស្សហើយនឹងផ្សារភ្ជាប់មួយធัวព្រះអង្គដឹកនាំមនុស្សចូលចិត្តធ្វើវត្ថុដែលជាទរៈចូលចិត្តធ្វើវត្ថុដែលត្រូវហើយនឹងគួរមិនងាយខឹងក្រោតជាបុគ្គលបដាងាយនឹងមនុស្សមានរបៀបវិន័យអីចឹងតែហើយយើងអាចនិយាយ3ចំណុចតកតងទៅនឹងមើលទៅលើការគិតការនិយាយនិងទង្វើរបស់គាត់មើលទៅប៉ុណ្ណឹងក៏បានតាមពិតទៅពាក្យធัวគឺពាក្យពុទ្ធសំដែងខ្លីខ្លីប៉ុន្តែអស្ចារ្យបាទយើងយកទៅបំផាយទៅតែនៃខ្លះទៅក៏វាចូលនៅក្នុងនៃហ្នឹងឯងញាតិញោមឃើញឃើញមានអ្នកដែលបិទមញូតម្នាក់និងញោមខាងណាបាទបាទឆ្លោះហេងអីហេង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 តាំងឯងហេងក៏ញោមខេង TANTANG TANG អូញោមញោមអាកាត់ចាញ់មកដែរប៉ាណែប៉ានឹងហើយនឹងផលរបស់បនតាមលំដាប់4ក៏ញាតញោមឆ្លើយត្រូវហើយមិញហ្នឹងញោមអើមែនឆ្លើយតាន់ត្រូវហើយមិញហ្នឹងផលរបស់បន4កន្លែងចំណងជើងដែលថ្មអតិសេតកតងកន្លែង2ចំណុចជាមួយគ្នាណាណាមានប្រភេទអើលំដាប់របស់បនមែនទេញោមលំដាប់និយាយពីលំដាប់របស់បនប៉ុន្តែញោមសួរអំពីទី6ទី7ហ្នឹងប្រភេទរបស់បនមាន2ហើយជាបនលំដាប់របស់បនហើយនឹងបើនិយាយពីលំដាប់ផលរបស់បនហ្នឹងមានលំដាប់4លំដាប់ចិត្តបាប់គុណភាពជីវិតនិងលំដាប់សង្គមអញ្ចឹងទៅហើយដែលបនទុកមកធ្វើក្នុងកាលមុនហ្នឹងវាមានប្រភេទ2គឺបនកាលឆ្ងាយកាលចិត្តហ្នឹងហើយហើយផលរបស់បនហ្នឹងតាមពិតសំណួរទី5ទេសំណួរទី5និងទី7ទេសំណួរហ្នឹងជាន់គ្នាទេអាសរសេរច្រឡំហើយទី8គឺសម្បត្តិរកបានដោយកម្រយើងឆ្លើយ6ក៏បានឆ្លើយ4ក៏បាននឹងសភៅខ្លះលោកយក4ហ្នឹងទៅបំបាយតាមពាក្យព្រះអង្គសំដែងតែ4ទេណាក្នុងត្រៃបិដកហ្នឹងក្នុងគាថាព្រះអង្គសំដែងមានតែ4ទេឥឡូវនេះយើងហ្នឹងហើយ4ហ្នឹងគឺថាការកម្របានកើតជាមនុស្ស
ការរស់នៅរបស់សត្វទាំងឡាយបានដោយកម្រការបានស្ដាប់ធម៌របស់សពរោះក៏បានដោយកម្រការត្រាស់ដឹងនៃព្រះពុទ្ធទាំងឡាយក៏ជាការកម្រយ៉ាងក្រៃលែងអញ្ចឹងនេះគឺជាមេរៀនដែលយើងរំលឹកមេរៀនឡើងវិញហើយហ្នឹងហើយញាតិយើងក៏យកឯកសារនឹងទៅអានបន្ថែមអញ្ចឹងទៅណាអាត្មាផ្ញើទៅហើយយើងមើលចំណុចកន្លែងណាឆ្ងល់អីអាចសាកសួរបានដែលយើងនិយាយអំពីការរំកល់ខ្លួនដល់សំគួរនឹងក៏យើងបាននិយាយគ្នាច្រើនណាស់ញាតិញោមបាទកល់ខ្លួនយ៉ាងម៉េចនៅក្នុងហ្នឹងក៏លោកបានពន្យល់តាក់ទងទៅនឹងការរំកល់ខ្លួនហ្នឹងត្រូវតែរំកល់ឲ្យបានត្រឹមត្រូវចម្លឹកឡើងវិញបន្តិចណាញាតិញោមគឺខំចម្រើនឲ្យកាន់តែល្អតរទៅទៀតទាំងសិលទាំងសមាធិទាំងបញ្ញាហើយនឹងមិនទាន់មានក៏ខំចម្រើនឲ្យបានល្អតរទៅទៀតទៅហើយក្នុងជីវិតរបស់យើងហ្នឹងក៏វាមានកម្រិតខាងដើមកម្រិតកណ្ដាលនិងកម្រិតខ្ពស់លោកចែកណាកម្រិតខាងដើមហ្នឹងគឺសេចក្តីល្អសម្ាញ់បច្ចុប្បន្នដែលយើងបានធ្វើហ្នឹងណាទានសិលភាវនាហ្នឹងអញ្ចឹងហើយមួយទៀតខំអប់រំចិត្តដោយសមាធិហ្នឹងហើយក្នុងថ្នាក់កណ្ដាលហើយខ្ពស់ជាងនោះទៅទៀតក៏អប់រំចម្រើនបញ្ញារហូតដល់ចាស់ឆ្លុះនូវសច្ចធម៌ហ្នឹងគឺជាកម្រិតខ្ពស់ជាងហ្នឹងតទៅទៀតទេហើយចំពោះការវឹកហាត់នៅក្នុងផ្លូវចិត្តមានផ្សេងផ្សេងទៀតដែលធ្វើឲ្យចិត្តរបស់យើងនឹងកាន់តែខ្ពស់តទៅទៀតហ្នឹងគឺខំវឹកហាត់ឲ្យមិនទាន់មានសទ្ធាហ្នឹងឲ្យមានទៅណាជឿជាក់ហេតុនិងផលមិនទាន់មានក៏ខំចម្រើនទៅអាចជំនឿដែលគ្មានហេតុផលក៏ខំលះបង់ចេញទៅអញ្ចឹងជាការរៀនអំកល់ចិត្តឲ្យល្អជាងមុនហើយក្នុងនឹងលោកពយលទាញក្នុងបេដាលេខ44នឹងមកពយលបន្ថែមអ្វីដែលខ្វះខាតហ្នឹងលោកឲ្យបំពេញដូចជារឿងត្រប់បានដែលយើងមានអីហ្នឹងក៏លោកឲ្យចេះប្រើប្រាស់នឹងចឹងពីព្រោះវាជាសាធារណៈទៅដល់ភ្លើងដល់ទឹកដល់ព្រះរាជាដល់ចៅឬក៏អាចជាសាធារណៈដល់អ្នកទទួលមរតកដែលមិនមែនជាទីស្រឡាញ់ព្រោះទ្រព្យយើងជាងកាលយើងស្លាប់បាត់ទៅក៏មិនដឹងទៅណាវាអាចមានអ្នកដតីក៏យកហើយម្យ៉ាងទៀតលោកឲ្យចេះហ្នឹងហើយប្រើប្រាស់នៅទ្រព្យសម្បត្តិហ្នឹងហើយក៏ទ្រព្យសម្បត្តិហ្នឹងក៏វាមានទោសនិងអានិសង្សដែរទោសគឺ5យ៉ាងមិញហ្នឹងញាតិញោមគឺជាសាធារណៈដល់ទឹកដល់ភ្លើងដល់ព្រះរាជានិងដល់ចៅឬក៏អ្នកទទួលមរតកដែលមិនជាទីស្រឡាញ់ពេញចិត្តរបស់យើងហើយម្យ៉ាងទៀតទ្រពម្យ៉ាងទៀតនោះគឺអានឹងជាទោសហ្នឹងខ្ញុំហើយក៏មានអានិសង្សរបស់វាដែរដែលយើងយកទ្រពសម្បត្តិរបស់យើងនឹងប្រើប្រាស់ឲ្យវាបានជាអានិសង្សហើយព្រះអង្គក៏សម្ដែងពីអានិសង្សនឹងដែរមិនមែនថាសិតទៅទោសទាំងអស់ទេហ្នឹងឯងទ្រពហ្នឹងអាចយ៉ាងខ្លួនឯងឲ្យសុខសប្បាយញ៉ាំងមាតាបិតានឹងឲ្យបានសុខសប្បាយញ៉ាំងប្រពន្ធកូនកម្មកករបានសុខសប្បាយទី4ហ្នឹងគឺញ៉ាំងហ្នឹងឯងមិត្តនិងអាមាត្យឲ្យបានសុខសប្បាយ
ហើយទី5គឺតម្កល់នេះចុងក្រោយហ្នឹងគឺលោកឲ្យរៀនតម្កល់ទុកហ្នឹងហើយបានជាប្រយោជន៍ហ្នឹងគឺប្រើប្រាស់ទ្រព្យហ្នឹងពេញទានអញ្ចឹងតែសម្រាប់ជាតិខាងមុខអញ្ចឹងបើយើងមើលទៅ4ចំណុចខាងដើមគឺធ្វើឲ្យមានភាពស្រុកស្រួលទៅដល់អ្នកដតីទាំង4ហ្នឹងគឺគិតពីអ្នកដតីគិតកូនគិតមាតាបិតាគិតខាងលើគឺសុខក្នុងបច្ចុប្បន្នណាបងគិតសុខធ្វើឲ្យយើងសុខខ្លួនឯងសុខទាំងកូនសុខទាំងមាតាបិតាសុខទាំងមិត្តភ័ក្តិហើយដល់ទី5គឺលោកមិនឲ្យយើងត្រឹមតែគិតក្នុងពេលបច្ចុប្បន្នតែប៉ុណ្ណោះទេត្រូវថាអនាគតទៅមុខតែយើងគួរធ្វើយ៉ាងដូចម្តេចនេះគឺជាដំណើរដែលយើងត្រូវគិតថាទៅមុខត្រូវធ្វើម៉េចមិនឲ្យគិតត្រឹមតែបច្ចុប្បន្ននឹងជាប់ទេហើយសក្តីសក់នេះក៏ញាតិញោមធ្លាប់បានចេះដឹងហើយថាកហិសក់ជាសក់របស់កុហកនេះគឺលោកចង់និយាយពីការរៀនអង្គលឲ្យបានល្អអង្គលត្រកឲ្យបានល្អហ្នឹងគឺសក្តីសក់របស់កុហកគឺមាន4គឺអធិសក់សក់ព្រមមានទ្រពភកសក់សក់ព្រកាចេះប្រើប្រាស់អនណៈសក់សក់ព្រមមិនចពៈបំណុលគេនិងអនវជសក់សក់ព្រោះកាងារដែលសក់ព្រោះកាងារដែលមិនមែនតោះណាអាហ្នឹងសក់ទាំង4ហ្នឹងសំខាន់ជាងគេគឺទី4កាងារដែលមិនមែនតោះនឹងជាសក់ហ្នឹងឯងហើយសរុបមកតើតើនឹងអានិសង្ឃរបស់ការតម្កល់ខ្លួនឲ្យប្របីថ្ងៃមុនថ្មអត់បានសរុបសេចក្តីឲ្យណាលើកំបន្ថែមនៃបន្តិចទៀតហើយនឹងចូលទៅដល់សេចក្តីដែលយើងត្រូវរៀនបន្តអានិសង្ឃរបស់ការតម្កល់ខ្លួនឲ្យប្របីមានអត្ថប្រយោជន៍យ៉ាងម៉េចខ្លះគឺជាអ្នកពឹងផ្អែកលើខ្លួនឯងបានជាអ្នកមិនប្រមាថជាអ្នកត្រៀមខ្លួនទុកមុនបានល្អមុនពេលស្លាប់អញ្ចឹងព្រោះកាលណាបើយើងអត់បានរៀនតម្កល់ខ្លួនទេយើងអត់បានត្រៀមលក្ខណៈទេយើងគិតថាជីវិតរបស់យើងនឹងប្រកបជាវាយ៉ាងនេះយ៉ាងនោះធម្មតាយើងតែងតែមានការត្រៀមទុកជាមុនហ្នឹងហើយបើយើងមុននឹងស្លាប់នឹងយើងអត់បានត្រៀមទេវាខ្វះទីពឹងហើយមួយទៀតជាអ្នកមានសេរីសុសដីហ្នឹងហើយមានសេរីសុសដីល្អគ្រប់ទីកន្លែងកាលណាបើតម្កល់ខ្លួនទុកបានល្អហ្នឹងគឺថាទៅណាក៏សុខដែរញាតិញោមសុខគ្រប់ទីកន្លែងសេរីសុសដីគ្រប់ទីកន្លែងវាព្រោះមង្គលទាំង38ប្រការហ្នឹងតែពិតនៅក្នុងទាំង4ហ្នឹងគឺឋិតនៅក្នុងមង្គលទាំង38ប្រការហ្នឹងឯងគឺជាផ្នែក4ចំណុចនៅក្នុងមង្គល38ប្រការហ្នឹងវាមានឈ្មោះចំណុចនឹងមួយដែរចំណុចទាំង4ហ្នឹងទាំងអស់នឹងអាត្មាក៏បានដកស្រង់ពីមង្គលសូត្រនឹងយកមកបញ្យលញាតញោមបន្ថែមអញ្ចឹងតែហើយនឹងឲ្យសក់គ្រប់ទីកន្លែងពីព្រោះសេរីសុសដីនឹងព្រះអង្គទ្រង់ត្រាស់សម្ដែងក្នុងសុភពណហសូត្រហើយក្នុងមេជយន្តោជយៈបរិទ្ធដែលព្រះសង្ឃចំណាំសូត្រជយន្តោនឹងឯងប៉ុន្តែគាត់ថាយើងរាល់ថ្ងៃយកមេជយន្តោនឹងទៅសូត្រគិតថាល្បីគិតថាប្រកែអញ្ចឹងទៅណាឲ្យទៅលោកសូត្រជយន្តោនឹងគាត់ថាអូធួរនឹងល្បីប្រកែនៅសូត្រឲ្យមិនទៅបញ្ចូលសក្តិសក់ឲ្យមនុស្សអីអានឹង
តាមពិតធម៌ហ្នឹងចង់បង្រៀនឲ្យមនុស្សធ្វើអីខ្លះហើយបើលោកអត់ពយល់ទេញាតិញោមចេះតែគិតថាហ្នឹងប្រកែទៅហើយមួយទៀតជាអ្នកអឺបូជាប្រតនត្រៃយ៉ាងខ្ពង់ខ្ពស់ហ្នឹងគឺជាអានិសង្ឃហើយចំណុចមួយទៀតគឺជាគតិល្អសម្រាប់មនុស្សចំនួនក្រោយហ្នឹងខំធ្វើខ្លួនឲ្យកាន់តែល្អជាគំរូដល់អ្នកដទៃគំរូដល់អ្នកចំនួនក្រោយហើយនឹងមួយទៀតនោះគឺហ្នឹងជាអ្នកការពារក្នុងអបាយភូមិណាតើការណាតម្កល់ខ្លួនបានល្អហើយមិនភ័យឲ្យញោមមិនណាមកបលាយយើងតិចធ្លាក់រុតិចទៅណេះតិចទៅនោះមិនភ័យឯងឲ្យតែមានទីពឹងបិទប្រកាសឲ្យអបាយភូមិគឺដូចគុកចឹងញាតិញោមខ្លះយើងគ្រប់គ្នាខ្លាចអបាយភូមិខ្លាចគុកតាមពិតអត់មានគួរឲ្យខ្លាចទេបើយើងធ្វើល្អនោះខ្លាចខ្លាចបាបអកុសលក្នុងចិត្តយើងទៅវិញទេហើយមួយទៀតជាអ្នកមានខ្លឹមសារនៅក្នុងអត្តភាពជាមនុស្សហ្នឹងគឺមានន័យកាលណាយើងបានតម្កល់ខ្លួនឲ្យល្អនឹងក៏តែរំលឹកប៉ុណ្ណឹងហើយនៅក្នុងបុណ្យកាលមុនដែលយើងបាននិយាយមកហូហាយមកញាតិញោមក៏បានស្ដាប់ចេះដឹងច្រើនហើយហើយមកដល់ទៅលើសម្បត្តិកម្រ6យ៉ាងដែលអាត្មាបានពន្យល់ខ្លះដែរហើយក៏រំលឹកឡើងវិញញាតិញោមខ្លះអត់សូវបានមើលក៏ភ្លេចទៅវិញដែរហើយសូមមិនហ៊ានថាទេព្រោះញាតិញោមអាចរវល់មកយ៉ានេះញាតិញោមនៅខ្មែរអីត្រាប់ទៅបោះឆ្នោតបោះអីអញ្ចឹងទៅអាចតរវល់ហើយញាតិញោមផ្សេងទៀតក៏ជាប់ធ្វើកិច្ចការងារក្នុងជីវិតប្រចាំថ្ងៃអីបើអត់អីទេញាតិញោមអាថ្មមិនបង្ខំអីទេណាញាតិញោមមានពេលក៏ឆ្លៀតធ្វើអញ្ចឹងទៅហើយបើមិនបានទៅសេអីឆ្លៀតឆាតជាសំឡេងមកថ្មក៏បានថ្មមានពេលនឹងស្ដាប់អត់ពេលអត់អញ្ចឹងទៅបើឆាតអាថ្មអត់មើលខ្លះតែបើឆាតជាសំឡេងជាងកាលច្រើនពេលអាថ្មអត់មានពេលស្ដាប់ទេបើមើលវាលឿនជាងមកស្ដាប់យូរអាថ្មរវល់ដែរមិនសូវមានពេលមើលអីប្រហែលទេហ្នឹងហើយហើយអញ្ចឹងយើងឃើញថាសម្បត្តិនៅក្នុងហ្នឹងយើងឃើញមាន6មានគតិសម្បត្តិគឺនិយាយពីអាត្មាគាត់បញ្យល់បន្ថែមញោមញោមចេះពាក្យបាលីហើយឃើញតែពាក្យបាលីហ្នឹងមិនដឹងមានន័យថាម៉េចគតិហ្នឹងរំលឹកឡើងវិញគឺជាដំណើរដែលក្នុងអត្តភាពគតិហ្នឹងគឺដំណើរល្អក្នុងអត្តភាពមនុស្សក្តីទេវតាក្តីនឹងជាការកម្រក្រៃលែងណាស់ដែលព្រះអង្គសម្ដែងកិច្ចឆោមនុស្សសពដេលាភោហ្នឹងហើយការលទ្ធសម្បត្តិគឺប្រទេសសំគូយើងបាននិយាយហ្នឹងគឺជាសម័យកាលដែលល្អហើយប្រទេសសម្បត្តិគឺប្រទេសដែលសំគូហ្នឹងហើយកុលសម្បត្តិត្រកូលកូលហ្នឹងក៏ពិបាកដែរញាតិញោមមិនងាយដែរហើយឧបតិគឺកើតមកហ្នឹងរាល់ថ្ងៃយើងវាល្អសັບគ្រប់ហើយមានភ្នែកមានត្រចៀកមានច្រមុះមានដាតមានអវយវៈគ្រប់គ្រាន់ក្នុងការបំពេញសេចក្តីល្អហ្នឹងថាវាគ្រប់គ្រាន់ទៅមកញាតិញោមត្រចៀកក៏មានភ្នែកក៏មានប៉ុន្តែយើងបានគិតកន្លែងហ្នឹងថាហ្នឹងវាជាផលរបស់បុណ្យដែរអត់ហ្នឹងក្នុងធម៌ហ្នឹងសម្ដែងថារបស់ហ្នឹងកម្រណាប៉ុន្តែយើងអត់បានចាប់អារម្មណ៍ទៅរឿងហ្នឹងទេភ្នែកអីចឹងល្អភ្នែកកើតមកដោយបុណ្យណាកុសលវិបាកកើតភ្នែកមកល្អចេះ
បើណាបានដឹងថាអូភ្នែកហ្នឹងវាបានមកដោយបនល្អទេឆ្លោះកញ្ចក់ទៅឃើញភ្លឺថ្លាឃើញអីក៏ពុតរោមចើមដាក់ភ្នែកអីល្អទៅអត់បានគិតថាហ្នឹងមកឲ្យបនទៅគួរប្រើប្រាស់ធ្វើអីខ្លះហ្នឹងអញ្ចឹងទៅជាមាត់អីអញ្ចឹងកើតមកសតែបោយបនបបោមាត់ឆ្លោះកញ្ចក់ថែមតែការ៉េមអញ្ចឹងទៅអត់មានគិតថាមាត់បានមកដោយល្អគួរតាមតែការ៉េមចេញទៅទៅនិយាយដើមអ្នកតន្ត្រីទៅនិយាយពាក្យអក្រក់អីសាប់គ្រប់ហ្នឹងហើយអត់អត់បានគិតថាហ្នឹងវាជាឧបតិសម្បត្តិដល់ប្រុសមកដល់ល្អរបស់យើងគូប្រើជាប្រយោជន៍អីខ្លះអត់ហ្នឹងហើយហើយនឹងអវយវៈផ្សេងផ្សេងទៀតយើងប្រៀបទៅមានអ្នកខ្លះកើតមកដោយយើងដែរត្រូវខ្វាក់ត្រូវខ្វិនត្រូវគួរទៅថ្លង់ពីកាយអីសពគ្រប់យើងមានបានវិចារណាទេហ្នឹងហើយនឹងសម្បត្តិកម្រណាជាកម្រដែរហើយទិដ្ឋិសម្បត្តិនេះគឺជារឿងសំខាន់មួយទៀតណាទី6នេះมันងាយទេញាតិញោមมันងាយហើយពិបាកណាស់រាល់ថ្ងៃពិបាកក្នុងការបញ្យលមនុស្សឲ្យមានសមាធិហ្នឹងมันងាយទេមនុស្សព្រះអង្គសំដែងថាត្រូវគ្នាដោយធាតប៉ុន្តែធាតអាក្រក់ហ្នឹងវាច្រើនវាយល់ឲ្យមនុស្សមកយល់ត្រឹមត្រូវអីហ្នឹងវាពិបាកទៅយល់ហ្នឹងហើយអាត្មាជួបច្រើនហ្នឹងពិបាកនិយាយគ្នាថ្ងៃមុនជួបអ្នកលួចថតលោកចាប់បានសួរគាត់មិនលួចថតលោកទៅអីគាត់និយាយអាត្មាមិននិយាយទៅចូលបាក់ណាបាក់ណាប៉ុន្តែតែនិយាយទៅវាសង្វេចញាតិខ្ញុំនិយាយទៅវាទិដ្ឋិពុបាក់និយាយគ្នាដែលយើងពយល់លើកហេតុផលទៅគាត់ថាចេះតែថាហ្នឹងហើយនិយាយខ្លាចបាបខ្លាចអីគាត់ថាបាបនៅតណាគាត់ជាយើងធ្វើអំពើអាក្រក់ហើយថតលោកថតទៅអីគាត់ថាកំចាត់អំពើអាក្រក់ក្នុងសង្គមចោលគឺពួកលោកអញ្ចឹងអញ្ចឹងហើយថតមានអីញញុំលោកចូលទៅឆាន់ក្នុងហាងអញ្ចឹងគាត់ថាគ្រប់ព្រះអង្គឯហ្នឹងទៅឆាន់នៅហាងនៅអីឆាន់កាហ្វេឆាន់លោកទៅឆាន់កាទៀវពេលព្រឹកហ្នឹងអាត្មាទៅឆាន់ហ្នឹងមានមកក្រុមចាំដែលធ្វើសកម្មភាពថតប្រសង់ហ្នឹងឆានកាហ្វេក៏ថតឆានចង្ហាន់ធម្មតាក៏មានអ្នកថតលួចថតយកទៅផុសហើយបង្កអាភិបអាក្រក់ហ្នឹងឯងថាខឹងទៅក៏ដូចជាមិនដឹងខឹងបានអីពីគាត់វិញតែពយល់ហើយក៏គាត់មិនស្ដាប់គាត់ថាធ្វើអញ្ចឹងវាជារឿងអំពើល្អរបស់គាត់ទៅវិញហើយបើនិយាយពីបាបបនរឿងទៅប្រែតនរោះអានឹងមិនបាច់និយាយទេគឺនិយាយគាត់អត់ស្ដាប់សត្វតែមកអត់ជឿនរោប្រែតអីទេតែព្រះអង្គដែរទៅមិនបាច់និយាយប្រាប់កណាអញ្ចឹងប្រហែលផ្ដាំគ្រប់ព្រះអង្គទៅណាទៅណីអីប្រយ័ត្នប្រយែងសំបីខនថាជិះឡាននឹងលោកចិច្ចទូរស័ព្ទមើលសភៅធម្មតាហ្នឹងក៏ទៅថតលោកបរិហោះដែរអញ្ចឹងមិនថាពិបាកមែនតើណារងងាយដែលតណាប្រយ័ត្នប្រយែងមែនតើប៉ុន្តែកិច្ចមរួយឯងគង់តែមានអ្នកថតឲ្យយកទៅបង្ហោះ Facebook បង្ខូចលោកនឹងច្រើនមែនតើនឹងមានក្រុមដែលអាត្មាឃើញហើយ
ហើយមិនដឹងទៅច្បាប់ក្នុងសង្គមហ្នឹងមិនដឹងយ៉ាងម៉េចទេអាហ្នឹងទៅថតលួចរបស់គេថតរូបភាពរបស់គេយកទៅបង្ហោះហើយទៅនិយាយអាក្រក់អីអញ្ចឹងណាហ្នឹងអាច្បាប់ក្នុងសង្គមហ្នឹងថ្មមិនយល់ទេបើសិនជាសម័យខ្លួនអត់ឲ្យថតហើយយើងយកទៅថតហើយយកទៅបង្ហោះបង្ខូចតែមានអីតវ៉ាទៅកើតទេប៉ុន្តែ Facebook ហ្នឹងតែលាក់អត់ដាក់ឈ្មោះពិតហ្នឹងមិនដឹងចាប់យ៉ាងម៉េចទេនេះគឺខ្ញុំគឺកណាសំទូលព្រះអង្គចិត្តពីតោអាចថតគេវិញបានទេដើម្បីការពារខ្លួនទេអ្នកនឹងថតយើងអញ្ចឹងយើងដាក់ទូរស័ព្ទនេះថតថតវិញទៅទុកជាផតតាការពារខ្លួនណាទៀតកណាគិតថាអញ្ចឹងនឹងមិនដែរព្រះអង្គទៀតគាត់មិនឲ្យថតញោមបាទប៉ុន្តែបើសុំចាប់បានសុំគាត់លុបគាត់ឲ្យលុបវិញអញ្ចឹងណាហ្នឹងហើយហើយខ្លះគាត់មិនឲ្យលុបទេគាត់គាត់ទុកនៅហ្នឹងហើយគាត់លើកហេតុផលខុសតាណាហើយអាត្មាក៏មិនអានច្បាប់វាមើលសភៅច្បាប់អាត្មាក៏មើលមិនអស់ដែរអញ្ចឹងអាត្មាក៏មិនដឹងអត់មានច្បាប់អីអាងណាប៉ុន្តែគាត់ថាធម្មតាកម្មសិទ្ធិរបស់ខ្លួនយើងអត់មានធ្វើអីខុសហើយទៅថតយើងឲ្យថតដើម្បីអីអញ្ចឹងបើសុំបានយើងលុបអាហ្នឹងចោលទៅហើយពេលខ្លះយើងសុំអត់បានសុំឲ្យគាត់មិនឲ្យយើងគាត់និយាយកុហកយើងក៏ថាគាត់យើងភ្នែកយើងឃើញតែគាត់លួចថតឯកាមេរ៉ានោះប៉ុន្តែយើងក៏អត់យើងគ្រាន់តែសុំឆែកកាមេរ៉ាថាឲ្យសុំឆែកមើលបន្តិចថាតើថតរូបមែនអត់អីក៏ថាមកវិញថាម៉េចព្រះអង្គដឹងគ្រាន់តែកាន់កាមេរ៉ាអញ្ចឹងមិនដឹងថាគណៈថតប៉ុន្តែសកម្មភាពដែលយើងសង្កេតភ្នែករបស់យើងមើលបន្តិចដឹងថាអ្នកថតមិនថតគឺយើងដឹងហើយប៉ុន្តែក៏ឲ្យយើងមើលគាត់ថាហ្នឹងជាកម្មសិទ្ធិតខ្លួនរបស់គាត់ហេតុអីហ៊ានទៅឆែកកាមេរ៉ាចុះបើឆែកទៅអត់ឃើញព្រះអង្គមានអីទទួលគាត់ត្រូវអញ្ចឹងគេខ្លះមានបបាដែរនឹងអ្នកមិនល្អឲ្យទៀតបាទអ្នកល្អគេធ្វើអញ្ចឹងបកតាមកណាដឹងមានខ្មែរយើងហ៊ាននៅអាមេរិកហ្នឹងគាត់ចូលខាងសាសនាគេអញ្ចឹងគាត់សុខដូចមិនធ្វើការនៅនេះទេសុខចិត្តទៅធ្វើការនៅស្រុកខ្មែរគឺធ្វើការឲ្យខាងសាសនានឹងតម្រង់អញ្ចឹងទីដូច្នេះគាត់បកប្រែគាត់ទៅពយល់ខ្មែរយើងនឹងច្រើនណាស់ដើម្បីដូចទៅខាងសាសនាគេកណ្ណាគិតថាបាយជាកោពួកអ្នកនឹងពីព្រោះចង់ឲ្យបាត់សាសនាយើងទៀតបាទណាដឹងឲ្យស្គាល់ទៀតឯនេះណាអរគុណហ្នឹងជាតិរស់នៅឃើញសាសគ្រប់ហើយខ្ញុំតែឆ្ងល់ហើយចេះចោតលោកថាហេតុអីវត្តមិនឆាន់មិនតែចាំអតិឆាន់ខាងអត់ជលថាតើលោកធ្វើដំណើរតាមផ្លូវទៅនេះទៅនោះគាត់តែលោកជើចាំខាងកាទៀលធម្មតាឲ្យលុយរបស់លោកសោះគាត់ទៅចោតលោកថាវាមិនសមប្រសងមិនគួរតែឆាន់នៅខាងគួរនៅតែវត្តឲ្យបានហើយវាក្នុងច្បាប់រដ្ឋក៏អត់ខុសច្បាប់លោកក៏អត់ខុសប៉ុន្តែហាក់បីដូចពេលខ្មាស់គាត់ឈឺជាអាលជ្រុលអាត្មាអត់យល់ខ្ញុំនមស្ការនឹងម្ចាស់ក្រុមពួកអ្នកហ្នឹងមកតាមគណៈដាក់នៅលោកម្ចាស់គ្រូតានិយាយថាធ្លាប់ជារបស់និយាយថាធ្លាប់ជានិស័យរបស់ភិក្ខុទេវតតដូច្នេះគាត់ជាការសម្លឹងទៅអញ្ចឹងលោកម្ចាស់ត្រូវលោកជាយល់ឃើញថាលោកម្ចាស់អញ្ចឹងគួរតែនៅប្រៃនៅអីអញ្ចឹងលោកម្ចាស់ត្រូវម
ងឲ្យមិនសមតានៅវត្តទៀតណាថាឲ្យតែនៅប្រៃនៅអីទៀតណាងឲ្យតែអញ្ចឹងឆានពុសាវៈហ្នឹងបាទអ្នកដាតាមតាមអ្នកដាតាមព្រះស្រីបុត្រលោកខាងបញ្ញាបាទដាតាមព្រះមង្គលានលោកខាងរដ្ឋមានន័យស័យទៅខាងរដ្ឋបាទតាមព្រះអនន្តលោកខាងពហុសោតឲ្យបាទតាមព្រះទេវទត្តគឺចាប់តយកកំហុសរបស់អ្នកមូសហ្នឹងម្ចាស់ត្រង់ហ្នឹងចា៎ប៉ុន្តែចំពោះមុខក្មួយយើងវិធីណាជួយពិខុតងយើងបាទជួយដូចនេះណាមីងនំយ៉ាក្រើពួកអីគេតាំងខ្លួនគេល្អហើយដល់ខ្ញុំសួរថាតើនោះល្អមានអីខ្លះគេឆ្លាតចេញយ៉ាងនំយ៉ាធ្លាប់ជួបអស់ហើយគេថាមនុស្សល្អសម្លឹងទោសអ្នកដទៃមិនបាច់សម្លឹងទោសខ្លួនឯងទេត្រឹមត្រូវនៅល្អសម្លឹងទៅអ្នកតៃអត់សម្លឹងទៅខ្លួនឯងទេណាកណាហ្នឹងហើយខាងក្រុមសុភវៈល្អហ្នឹងខ្ញុំម្ចាស់ក្រឹងណែគេអួតខ្លួនគេថាអញ្ចឹងគេថាខ្ញុំល្អសម្លឹងទៅអ្នកតៃអញ្ចឹងមិនសម្លឹងទៅខ្លួនឯងទេខ្ញុំម្ចាស់ក្រឹងផ្ទុយពីយើងបងយើងមនុស្សល្អអត់ល្អសម្លឹងទៅអ្នកតៃអ្នកល្អសម្លឹងទៅខ្លួនឯងផ្ទុយគ្នាហ្នឹងហើយឥឡូវយើងវិញកណាសូមចូលរួមទេលោកចាស់ប្រុសហើយនៅតែកណាបានរឿងដើមនេះយើងយកពិចារណាសង្កេតមើលវាជ្រៅស៊ីជម្រៅមែនតើទៅប្រហែលរឿងសំយោគបោះហូចជួយលោកចាស់ប្រុសអានេះគឺដើម្បីបំបត្តិបពធនឹងតែម្ដងលោកចាស់ប្រុសកណាសូមអរប្រគុណទេហ្នឹងហើយបាទហើយគណៈសំខាន់ទីលោកចាស់គ្រូដូចជាខាងប្រសងលោកទទួលចង្ហាន់ពេលបន់បច្ច័យអេសពេលបន់ជុំពេលបន់អីផ្សេងផ្សេងហ្នឹងគេថតឃើញតែប្រសងទទួលចង្ហាន់ហ្នឹងវាច្រើនយ៉ាងទៅវាលះលុបគេគិតគេវិភាគអស់ហើយតែម្នាក់ត្រូវចំណាយអស់ប្រមាណចំណាយអស់ប្រមាណតែខាតសេដ្ឋកិច្ចអស់ប្រមាណហ្នឹងតែជាសភាវៈល្អមកគេមនុស្សណាគេចាត់ទុកខ្លួនឯងជាសភាវៈល្អគេគិតអស់ហើយតែអញ្ចឹងទៅវាតែជាគេថាអត់ល្អចឹងគេភ្លេចគិតថាចុះអ្នកនៅចិត្តខាងហ្នឹងក្រៅតែប្រសងលោកឆាន់ហើយហើយអ្នកនៅក្នុងវត្តហ្នឹងគេគេចេះចាត់ចែងអស់ហើយលោកចាស់អត់ដែលនៅសល់បន្តិចទេលោកចាស់មានចែកទៅជាទៀនតាមអ្នកចិត្តភូមិតាមស្រុកតាមអីនៅចិត្តចិត្តហ្នឹងទៅចាត់ចែងតទៅអស់ហ្នឹងប៉ុន្តែដល់អ្នកថតថតបានតែរូបហើយតាំងវាយបហាប្រពុទ្ធសាសនាថាយករបស់ហ្នឹងទៅចេះយកទៅឲ្យប្រគិនប្រសងទៅវាខាតយ៉ាងនេះហើយប្រសងហូបតែឆានវាយតែមកអាចារ្យទេចង់មកលេងទៅដល់លេង20ចានប្រសងឆានមិនអស់ទេអញ្ចឹងហ្នឹងយើងត្រូវតែគិតម្ចាស់វិញគេគេនាំយើងគិតវិញលោកម្ចាស់គ្រូហើយគេតាមវត្តសង្ស័យថាមិនបានទៅឯងមកគេចូលវត្តគេចូលទៅជុះនោមគេចូលទៅវត្តជើងសិនខ្ញុំថាគេមិនដែលចូលប៉ុន្តែពេលអញ្ចឹងទៅគេគិតថាពេលដែលចប់កិច្ចប្រសងហើយលោកឋានរួចរាល់ហើយអ្នកគណៈកម្មការហ្នឹងគេបែងចែករួចរាល់អស់ដែរលោកចាស់អត់មានឲ្យនៅសល់អីទេនឹងគណៈអបគុណលោកចាស់គេចាប់កំហុសតែអញ្ចឹងឯងលោក
ហ្នឹងហើយអានេះអាត្មាក៏និយាយមកវិញថាតើតើនៅតិថិហ្នឹងញោមតិថិហ្នឹងតែចូលទៅហើយមិនងាយញោមមិនងាយកាយទេមកបាក់និយាយអញ្ចឹងអារឿងការតាំងខ្លួនហ្នឹងរឿងខុសហើយយល់ថាខ្លួនត្រូវនេះគឺពិបាកនិយាយគ្នាទេមកអាហ្នឹងបានព្រះអង្គទ្រង់ត្រាស់សំដែងមកនៅក្នុងពុទ្ធសាសនាហ្នឹងបានបង្រៀនពីសមាធិដ្ឋានជាដំបូងក្នុងអរិយមគ្គហ្នឹងថាវាពិបាកហើយពីជារឿងគួរភ័យអាត្មាលើកនេះក៏នៃឲ្យគ្រប់ព្រះអង្គជាប្រសងហ្នឹងក៏ប្រយ័ត្នប្រយែងហើយញាតិញោមអ្នកមើលហ្នឹងក៏គួរតែបានពិចារណាបានត្រឹមត្រូវព្រោះក្នុងសង្គមយើងនេះវាមានអ្នកចាំអង្គុយចាប់កំហុសលោកវាច្រើនមែនតើច្រើនណាស់ហើយឃើញខុសបន្តិចមិនបាននេះហើយគាត់អង្គុយចាំមើលតែកំហុសហ្នឹងតែហ្មងរឿងល្អគឺមិនសូវមាននេះរឿងខុសបន្តិចតួចជាងកាលវាអត់សមរម្យថានឹងខុសផងក៏គាត់មិនឃើញដែរដូច្នេះវាជារឿងគ្រោះថ្នាក់ដែលអាត្មាជាប្រសងដែលបួសក្នុងពុទ្ធសាសនាមួយអាត្មាឃើញអញ្ចឹងវាចេះតែព្រួយបារម្ភហើយក៏ឆ្លៀតឱកាសនិយាយទៅអត់រួចនិយាយអត់បានទេនិយាយទៅតែខ្វះស្មារតីខ្លួនឯងទៅជាខឹងជាមួយគាត់ទៀតណាពេលខ្លះគាត់ដាក់មកពាក្យធ្ងន់ធ្ងន់ណាហ្នឹងហើយអញ្ចឹងសុខចិត្តថាខន្តីអញ្ចឹងទៅប៉ុន្តែនៅពេលដែលយើងអត់មាត់សោះខន្តីរហូតពេកវាគាត់គិតចេះតែយើងមិនមែនថាមិនរកដំណោះស្រាយតែរកអត់បាននិយាយវាអត់ចូលអញ្ចឹងមិនថាមិននិយាយទេនិយាយតែនិយាយវាអត់កើតសូមថ្លែងកំឡុងចាក់រឹសកន្លែងហ្នឹងកណាចូលទីណាដែលជាការរៀនកាលថ្ងៃមុនហ្នឹងលោកចាក់គ្រូមានថារបស់3យ៉ាងដែលយើងមិនគួរនឹងលេងសើចបានមានភ្លើង1មានសត្វពស់2ហើយនឹងទី3គឺប្រសងអញ្ចឹងបើសិនជាបុគ្គលប៉ះចំពោះប្រសងហើយទោះបីខំធ្វើកិច្ចល្អយ៉ាងម៉េចក៏ដោយក៏អត់បានសម្រេចទេលោកចាស់គ្រូហ្នឹងថាតើវិនិច្ឆ័យខ្លួនឯងលោកចាស់គ្រូបាទហ្នឹងហើយអាឡូវែលមកវិញកុំឲ្យបែកអាចូលមកដល់សម្បត្តិកម្រ4យ៉ាងដែលប្រពុតសំដែងសង្ខេបមិនហ្នឹងចាប់ហើយនិយាយហើយឡើយនិយាយពីកំណត់ទ្រពម្ដងដែលយើងនិយាយពីតកតងទៅនឹងបពេចកតបញ្ញតាហ្នឹងហើយកំណត់ទ្រពដែលប្រពុតឲ្យតម្កល់មានច្រើនប្រភេទតែក្នុងហ្នឹងមានចំណុចមួយលោកលើកឡើងពីកំណប់ទ្របដែលมันមានការអន្តរាយនឹងវិញទៅដោយវិធីណាអញ្ចឹងនៅក្នុងមេរៀនរបស់យើងគឺតកតងបពេចកតបញ្ញតាកំណប់ទ្របដែលมันវិញចាក់ចោលយើងគឺមាន6ទី1គឺចេតយមហេចាក់ប្រែមកថាកាប់ទុកក្នុងចេតីកាប់ទុកក្នុងចេតីឯណាទៅចេតីណាចេតយៈចេតីគឺជាការតម្កល់ទុក
ក្នុងការបូជាថ្វាយបង្គំព្រះសដោព្រះចេតិយព្រះព្រំសិរីរកធាតុព្រះសិរីពោធិព្រឹកឬក៏ព្រះពុទ្ធរូបព្រះបដិមាជាដើមនឹងឯងគ្រោះចូលទាំងអស់ណាញាតិញោមឬក៏សាងព្រះសធោព្រះចេតិយណាមួយតម្កល់ព្រះព្រំសិរីរកធាតុឬក៏ហ្នឹងឯងបណ្ដោះនៅព្រះពោធិព្រឹកឬក៏ព្រះពុទ្ធបដិមាអញ្ចឹងតើញាតិញោមខំសាងទ្រព្យរបស់យើងហ្នឹងដាក់នៅក្នុងព្រះចេតិយហ្នឹងអត់មានណាលួចបានទេបាទហើយទី2សង្ខេវាគឺម្កល់ទុកក្នុងសង្ឃហ្នឹងហើយដោយការគោរពដោយអបច្ចយនៈដោយការខ្វល់ខ្វាយដោយការទំនុកបម្រុងដោយការដាក់បាតដោយការប្រគេនរបស់បរិក្ខាផ្សេងផ្សេងជួយកសាងសេនាសនៈកុដិសាលាឆាន់អីជាដើមអញ្ចឹងទៅណាសម្រាប់ប្រសងហ្នឹងហើយសំខាន់ណាស់នៅក្នុងព្រះពុទ្ធសាសនាគឺប្រសងបើមានលក្ខណៈសំខាន់ដែលតួនាទីសំខាន់ក្នុងការជួយឲ្យព្រះពុទ្ធសាសនារីកចម្រើនគឺប្រសងអញ្ចឹងហើយចលករសំខាន់ក្នុងការជួយសង្គមក៏ដូចជាសាសនាគឺប្រសងអញ្ចឹងហើយបានថ្មលើកថាដើម្បីបំបត្តិនៅចលករទាំងអស់ហ្នឹងមានតែធ្វើឃាតប្រសងចោលបានងាយអស់ញោមជាង 50,000 អង្គហ្នឹងងាយអស់ពួកប្រសងដើរតួនាទីសំខាន់ក្នុងការអប់រំនិងការជួយប្រជាពលរដ្ឋច្រើនការផ្សព្វផ្សាយផ្ដល់នូវចំណេះដឹងអញ្ចឹងធនធានប្រសងហ្នឹងឯងដើរតួនាទីសំខាន់ក្នុងសង្គមហើយបំផ្លាញប្រសងចោលគឺប្រហែលជាអាចថាស្រួលជាងមុនក៏មិនដឹងណាអញ្ចឹងអ្នកទស្សនៈខ្លះគេលើកឡើងមកអញ្ចឹងហ្នឹងហើយខ្លាចណាស់ប្រសងពីព្រោះប្រសងមានការចេះដឹងនិងការរៀនសូត្រច្រើនហើយការផ្សព្វផ្សាយច្រើនហើយគេគោរពច្រើនហើយមានឥទ្ធិពលច្រើននៅក្នុងសង្គមដែលគេគោរពអញ្ចឹងមានតែធ្វើម៉េចដើម្បីបំបត្តិឥទ្ធិពលប្រសងមានតែលើកពីចំណុចអាក្រក់របស់ប្រសងយកទៅបង្ហាញអញ្ចឹងរូបភាពទាំងអស់ហ្នឹងគឺជាការជួយបំផ្លាញពុទ្ធសាសនាដែលជាផ្ទុយជាមួយនឹងធម៌របស់ព្រះអង្គសម្ដែងគឺសំបីនៅក្នុងតកថាលោកបញ្ញុលអាត្មាលើកពីថ្ងៃមុនអញ្ចឹងគឺសំបីធ្វើទានជាមួយភិក្ខុសង្ឃមានប្រពុតជាប្រធានអីយ៉ាងណាក៏ដោយក៏មិនស្មើនឹងការសាងវិហារទានថ្វាយចំពោះសង្ឃដែលមកពីទិសទាំង4ហ្នឹងហើយពីព្រោះអីពីព្រោះជាការមិនមែនត្រឹមតែរូបភាពវិហាប៉ុណ្ណឹងប្រសង់នៅ4 5អង្គ6 7អង្គឯប៉ុណ្ណឹងឯងគឺជាការជួយនៅសាសនាប្រមចរិយធម៌ទាំងមូលតែម្ដងមួយអង្គ2អង្គដែលចេះដឹងគឺជួយសង្គមជួយពុទ្ធបរិស័ទបានច្រើនណាស់នឹងអ្នកចេះដឹងណាញាតិញោមអញ្ចឹងគឺមិនវិនិច្ឆ័យទេញាតិញោមហ្នឹងឯងគឺតម្កល់ទុកក្នុងព្រះសង្ឃហ្នឹងមិនវិនិច្ឆ័យទេហើយបានបន់យ៉ាងក្រៃលែងមិននិយាយចឹងដើម្បីថាអូញាតិញោមមកទៅវត្តធ្វើទានទៅជាមួយព្រះសង្ឃអត់ទេនេះគឺជាការពិតដែលព្រះពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងដែលយើងមិនប្រកាន់ទៅលើបុគ្គលចំពោះសង្ឃនេះឯងដែលបន់ក្រៃលែងមែនតែនហើយអត់វិនិច្ឆ័យទៅណាទេហើយប៉ះពាល់ក៏មានទោសច្រើនប៉ុន្តែញាតិញោមក៏យើងយល់ទាំងអស់គ្នាទៅសង្វេគទៅវិញទេដូចថាអ្នកដែលចេះតែរិះគន់ចេតថានឹងអណិតគាត់ទៅវិញទេតាមពិតទៅអ្វីដែលយើងគិតនឹងមិនគួរឲ្យខឹងប្រមាណនេះញោមខឹងក៏ខឹងណាស់តាមដឹងធ្វើម៉េចណាអាត្មាក៏ធ្លាប់ខឹងខ្លះដែរ
ខឹងក្នុងចិត្តណាមិនមែនទៅជេរទៅថាទៅស្ដីអីទេប៉ុន្តែពេលខ្លះក្នុងចិត្តក្នុងនាមបុស្សជាប្រសង់ដែលគេរិះគន់គេថាចេះតែមានការព្រួយបារម្ភក្នុងចិត្តខ្លះដែរទៅក៏អាចមានទោសៈក្នុងចិត្តខ្លះវាមិនអត់ទេប៉ុន្តែបើយើងអង្គុយទៅខឹងយើងក៏គ្មានបានអីមកវិញហើយយើងគិតទៅសង្វេគទៅវិញហើយរកវិធីសាស្ត្រជួយវាជួយមិនបានក៏សង្វេគទៅវិញទៅអត់មានទៅខឹងអីគាត់ចាប់ទោសអូសដំណើរក៏មិនដឹងបានអីមកវិញហើយបើយើងចូលរួមខឹងគាត់ក៏មិនដឹងបានអីមកវិញអញ្ចឹងមានតែរកវិធីសាស្ត្រជួយបញ្យលក្នុងសង្គមនោះធ្វើម៉េចឲ្យមនុស្សបានយល់ពីគុណតម្លៃតែប្រសងមានគុណតម្លៃអ្វីខ្លះនៅក្នុងសង្គមហើយប្រសងគ្រប់ព្រះអង្គក៏អញ្ចឹងដែរក៏ត្រូវធ្វើម៉េចជួយសង្គមយើងឲ្យបានរីកចម្រើនតាមរយៈសកម្មភាពល្អល្អនឹងឯងខំទប់ស្មារតីកន្លែងខ្លះក៏មិនគ្រប់ត្រអញ្ចឹងដែរមិនមែនថាគ្រប់ព្រះអង្គទាំងអស់ប្រសងគឺល្អយ៉ាងនិយាយតែអ្នកបួសក្នុងសាសនានឹងក៏គង់មានចំណុចមិនល្អអញ្ចឹងឯងមានតែបរិងស្មារតីមិនមែនគ្រប់ត្រគ្រប់ទង្វើទាំងអស់ទេគង់តែមានចំណុចមិនល្អហ្នឹងអញ្ចឹងក៏ប្រឹងប្រែងធ្វើល្អឲ្យបានច្រើនតែពុទ្ធសម្ដែងឈ្នះមនុស្សអាក្រក់ដែលការធ្វើល្អទី3គឺបុគ្គលេគឺកប់ទុកបុគ្គលេណាគឺថាកប់ទុកក្នុងបុគ្គលមិនដែលថាម៉េចកប់ទ្របទុកក្នុងបុគ្គលបុគ្គលគឺបុគ្គលអ្នកមានសិលមានគុណធម៌ពងពោះនុកម្រងអ្នកមានសិលរួមទាំងបព្វជិតក្តីឬក៏អ្នកមានសិលធម៌គុណធម៌ល្អល្អហ្នឹងគឺយើងជួយលើកតម្កើងទៅមនុស្សល្អក្នុងសង្គមគួរតែជួយលើកតម្កើងហ្នឹងហើយទី4គឺថាអថៃអតិថៃសុវេគឺកប់ទុកក្នុងពួកភ្ញៀវមានការទទួលស្វាគមន៍រាក់ទាក់រួសរាយទឹកមុខញឹមញែមនេះហ្នឹងគឺជាការបដិសន្ធារៈមួយកំណត់ទ្របមួយដែរហ្នឹងជាបន់មួយដែរណាបាទញាតិញោមទទួលភ្ញៀវពួកអីកប់ទុកហើយល្អហើយទី5គឺបេតរិវាបេគឺកាប់ទុកនៅក្នុងមេដាបៃដាដោយការខំចិញ្ចឹមបីបាច់ថែរក្សាណាមេដាបៃដាហ្នឹងឲ្យបានល្អបាទអញ្ចឹងមេដាបៃដាហ្នឹងគឺជាព្រះរហន្តរបស់កូនប្រុសឯងនឹងលោកឲ្យតម្កល់ទុកមួយដែរហើយចុងក្រោយគេអថោចំចេតធម្មហេភេតរៈគឺកប់ទុកក្នុងបងប្អូនប្រុសស្រីដោយការគោរពកោតក្រែងមិនមើលងាយមិនវេរឹកហ្នឹងចំពោះបុគ្គលរៀមច្បងហ្នឹងចាប់ហើយញាតិញោមហ្នឹងហើយនៅក្នុងចំណុចទាំង4ហើយចំណុចទាំង6ប្រការហើយមានចំណុចផ្សេងៗទៀតតែអាត្មាលើកមកសង្ខេបហើយខ្ញុំយល់ដឹងខ្លះបន្ថែមទៀតហើយកំណាប់ទ្របមាន4ថ្មដាក់ color រៀងពណ៌រៀងបាក់មើលតិចតាមើលមាន4ចំណុចទី1គឺថាវរនិធិទី2ចង្កមនិធិទី3អង្គសមនិធិទី4អនុគាមិកនិធិយល់ទេអ្នកញោមទ្របទាំង4ហ្នឹងមានន័យថាម៉េចតើតោងបន់ក្នុងការមុនណាញាតិញោមនិយាយមកហ្នឹងគឺញាតិញោមគិតថាអីលោកចែកអីវែងឆ្ងាយម៉េះចេះញាតិញោម4ហ្នឹង
ញោមខាងណាក្អកញោមបិទមញោតផងញោមញោមខាងណាក្អកដាស់សាយបិទមញោតផងញោមចឹងថាវរនិធិញោមញោមខាងណាបងញោមបិទញោតផងញោមសុភាខៀវទៅដល់ហ្នឹងពាក្យថាវរៈញាតិញោមដឹងហើយពាក្យថាវរៈគឺរបស់ដែលនៅជាប់នៅនឹងផែនដីណាហ្នឹងហើយហៅថាថាវរៈនិធិហ្នឹងហៅថាអចលនៈវត្ថុអចលនៈទ្រព្យហ្នឹងដែលលើគេរកស៊ីអចលនៈវត្ថុអចលនៈទ្រព្យហ្នឹងមិនដែរមានលោភៈមូលចិត្តលោភៈមូលចិត្តជាប្រធានលោកចាមានលោភៈមូលចិត្តជាប្រធានមកខ្ញុំថ្មចង់សួរពីកំណាប់ទ្របណាមានន័យថាម៉េចខ្លាំងហ្នឹងហ្នឹងហើយអត្តន័យយ៉ាងញៃនៃទាំង4ហ្នឹងធ្លាប់លឺរាប់ចេះ4ហ្នឹងទ្របទាំង4ហ្នឹងគឺនៅក្នុងផ្ទះយើងរាល់ថ្ងៃហ្នឹងដែលយើងមានរាល់ថ្ងៃហ្នឹងណាមាន4ហ្នឹងសរុបមកណាទ្របរបស់យើងញាតិខ្ញុំចេះពាក្យបាលីទៅទ្របរាល់ថ្ងៃហ្នឹងមាន4ហ្នឹងទី1ថាវរនិធិគឺទ្របដែលជាប់នៅនឹងថឹងអត់ទៅណាណាដូចថាវរប្រយោគចឹងវត្ថុដែលជាប់នៅនឹងកន្លែងដូចសំណាញ់ដូចមងដូចលងអីចឹងហៅថាវរៈប្រយោគអញ្ចឹងនៅក្នុងហ្នឹងគឺដែលតាំងនៅដូចជាមាសប្រាក់ស្រែដីផ្ទះដែលទ្របដែលនៅក្នុងផ្ទះរបស់យើងហ្នឹងវានៅនឹងមកកន្លែងណាហ្នឹងហើយសំបីហ្នឹងហើយវត្ថុហ្នឹងមិនមែនថាលើកមិនរួចទេអាចលើកបានប៉ុន្តែវានៅនឹងកន្លែងហ្នឹងហ្នឹងគេហៅថាថាវរនិធិហ្នឹងហើយដូចស្រែដូចអីហ្នឹងផ្ទះដូចអីក៏គង់វិស័យបានតែនៅមកកន្លែងហ្នឹងមួយទៀតចង្កមនិធិហ្នឹងហើយចង្កមនិធិគឺវត្ថុដែលអាចនាំទៅបានដោយជើងពិសេសដូចជាទាសីទាសាដំរីគោសេះលាពពែជាមន់ជ្រូកកណ្ដាន់អីសັບគ្រប់ទាំងអស់ហ្នឹងអាហ្នឹងសัตว์
ពពួកប្រភេទនៃសត្វមានឆ្មាមានឆ្កែមានអីយ៉ាដើមណាញាតិញោមចាំយ៉ាងហើយដល់ក៏ចាំឆ្មាមួយក្បាលឬក៏អត់ឆ្មាក៏ឆ្កែមួយក្បាលអីចឹងដែរហ្នឹងក៏ទ្របដែរណាតែចាំងកមនិធិទី3គឺអង្គសមនិធិមកឲ្យញោមខាងណាទេទេញោមសុភាខៀវញោមខាងណាណាហ្នឹងហើយគឺអង្គៈហ្នឹងគឺនិយាយពីអវយវៈណាដូចជាអវយវៈអញ្ចឹងជាប់ទៅនឹងខ្លួនហ្នឹងណាទ្របហ្នឹងគឺសំដៅទៅលើភាពចេះដឹងដូចជាខ្លួនប្រាណទាំងមូលអញ្ចឹងវាជាប់តាមខ្លួនជានិច្ចទៅណាក៏ប្រើបានគឺចំណេះដឹងគឺការចេះដឹងមានសិល្បៈឬក៏ចំណេះវិជ្ជាអីផ្សេងផ្សេងហ្នឹងភាពជាអ្នកចេះដឹងហ្នឹងជាទ្របដែលជាប់តាមខ្លួនដូចជាវយវៈយើងអញ្ចឹងគឺប្រើប្រាស់បានគ្រប់ពេលវេលាអត់ចេះបាត់តាណាទេអាហ្នឹងក៏ទ្របមួយដែរហើយចំណេះទ្របទី3អនុគាមិកៈហ្នឹងមានន័យថាម៉េចអនុគាមិកៈហ្នឹងគឺទ្របដែលសម្រាប់ដោយបុណ្យណាគឺសម្រាប់ដោយសិលដោយភាវនាសម្រាប់ដោយការស្ដាប់អីផ្សេងផ្សេងផ្សេងហ្នឹងបានមកដែលគួរប្រាថ្នាហ្នឹងហៅថាបុណ្យដែលជាប់តាមចិនិចដែលជាប់តាមខ្លួនទៅគ្រប់ទីកន្លែងហ្នឹងគឺតកតនឹងបុណ្យអនុគាមិកនិធិគឺកំណត់ទ្របដែលជាប់តាមខ្លួនគ្រប់ពេលវេលាគឺបុណ្យពេលស្តៀងនឹងចំណេះវិជ្ជាដែរប៉ុន្តែចំណេះវិជ្ជាយើងកើតមកពីការប្រឹងប្រែងព្យាយាមដោយខ្លួនឯងហើយចំណែកអនុគាមិកៈនេះជាប់តាមខ្លួនរបស់យើងវាអាស្រ័យទៅលើបុណ្យនឹងឲ្យផលបុណ្យឲ្យផលក៏សុខទៅបុណ្យមិនឲ្យផលក៏កើតទុក្ខអីចឹងទៅវាអត់ទៀងវាប្រែប្រួលអាស្រ័យទៅលើបុណ្យតែឲ្យផលមកអាហ្នឹងក៏ជាទ្របរបស់យើងដែរដែលមាន4ប្រចាំជីវិតរបស់យើងរាល់ថ្ងៃហ្នឹងហើយមានអីទៀតដែលយើងគួរសិក្សាឥឡូវហ្នឹងគិតថាប៉ុណ្ណឹងចុះញាតិញោមបាទគិតថានៅក្នុងបពេចកតបញ្ញតាប៉ុណ្ណឹងចុះហើយនិយាយពីវត្ថុទាំង4ដែលយើងសរុបមកវិញគឺវត្ថុទាំងអស់ហ្នឹងគឺជាហេតុនាំឲ្យយើងរីកចម្រើនក្នុងផ្លូវចិត្តនេះហៅថាចកធัวធ្វើឲ្យកុសលចិត្តរបស់យើងកាន់តែចម្រើនកាន់តែចម្រើនទៅមុខតទៅឥឡូវនេះយើងមកសិក្សាបន្តទៅទៀតអំពីស្តៀងគ្នាដែរស្តៀងនឹងទី4ចំណុចដែលយើងបានរៀនដែរតទៅនឹងអ្វីដែលជាទីសបាយនេះគ្រាន់តែបញ្ជាក់ពីអ្វីដែលជាទីសបាយនាំឲ្យកុសលចិត្តកើតមុននោះគឺជាកត្តាគាត់អាចចាត់ទុកថាជារបស់ជាទីសបាយនាំឲ្យបន់នឹងចម្រើនដែរចាំមកលោកហៅថាចក្ខុ4នឹងសំខាន់ដែលមាននៅក្នុងមង្គលសូត្រយកមកសម្ដែងក្នុងពាក់ព័ន្ធជាមួយមហាកុសលឥឡូវនេះមាន7ចំណុចទៀតដែលកុសលចិត្តវាកើតឡើងមហាកុសលចិត្តណាគឺអញ្ចឹងនិយាយថាបន់កុសលឬក៏អំពើល្អក្នុងជីវិតប្រចាំថ្ងៃរបស់យើងដែរវាចេះតែកើតបានវាមិនមែនចេះតែកើតឯងទេវាមានកត្តាវាមានធัวអីខ្លះដែលជំរុញឲ្យផ្លូវចិត្តរបស់យើងកើតកុសលចិត្តបាទ
ចឹងគឺសបាយណាវាមានសបាយរបស់វាមាន7ញាតិញោមអឺយ៉ាងមើលទៅមើលក្តារខៀនឃើញណាបាទទី1អវាសជាទីសបាយអវាសហ្នឹងសំដៅទៅលើទីលំនៅទីកន្លែងធម្មតាកន្លែងឲ្យរស់នៅកាលណាបើកន្លែងហ្នឹងមានផាសុកភាពកន្លែងហ្នឹងល្អកន្លែងហ្នឹងគឺធ្វើឲ្យចិត្តរបស់យើងហ្នឹងសបាយហ៎ធ្វើឲ្យចិត្តរបស់យើងហ្នឹងអត់កើតទុកហ្នឹងហើយតែកន្លែងហ្នឹងចូលមកអវាសហ្នឹងបើសម្រាប់ព្រះសង្ឃវត្តអញ្ចឹងណាញាតិញោមវត្តអារាមហ្នឹងបើសម្រាប់ញាតិញោមផ្ទះសំឡែងហ្នឹងបើសិនយើងមានកន្លែងរស់នៅសមរម្យផ្ទះសំឡែងសមរម្យយើងចូលមកយើងសប្បាយចិត្តណាញាតិញោមហ្នឹងហើយខ្លះយើងមកពីធ្វើការឲ្យស្រាប់ផ្ទះសំឡែងហ្នឹងវារញ៉េរញ៉ៃពេលខ្លះសួរតែយើងធ្វើឲ្យផ្លូវចិត្តរបស់យើងវាបានសុខឯងមកញ៉េរញ៉ៃហ្នឹងហើយចានឆ្នាំងមករញ៉េរញ៉ៃអីច្រើនយើងក៏វាពិបាកដែរហ្នឹងតាមពិតអាកតាទាំងអស់ហ្នឹងដែលជំរុញឲ្យផ្លូវចិត្តរបស់យើងហ្នឹងវាកើតទុកបន្តិចហ្នឹងក៏វាអាចប៉ះពាល់ទៅលើផ្លូវចិត្តដែរអញ្ចឹងចូលមកមានកន្លែងដូចថ្មមកវត្តមកពោសាត់អីចឹងឬនៅភ្នំពេញខុសគ្នាដាច់ហ្នឹងហើយដឹងទៅណានៅភ្នំពេញមកវាជាអៀតប៉ះមើលទៅឲ្យហប់ឆឹងទៅហ្មងនៅភ្នំពេញហើយថ្ងៃបើតាំងហាលនៅក្នុងកត់មិនដឹងចុះទៅមើលឯណាដឹងទៅមើលអីយូរយូរទៅមាត់ទន្លេម្ដងទៅនៅរញ៉េរញ៉ៃទៀតក៏ដូចវាមិនតណាពេលខ្លះឈឺក្បាលដែរណាញាតិញោម stress មើលទៅភៅរៀនអីច្រើនហើយនៅនេះមានអីមានវិលស្រែមានកន្លែងសក្ការៈបូជាមានស្អីផ្សេងផ្សេងច្រើនមើលទៅវាស្លាស់ស្លង់ហ្នឹងហើយអាហារសភៅអីធុញឬក៏មានអារម្មណ៍ថារៀងតឹងតែងចេញមកមើលវិលស្រែមើលអីចឹងទៅមុខកត់អីចឹងទៅមានអីមានស្មៅមានអីនៅមុខកត់ចឹងទៅអង្គុយអានសភៅមុខកត់អីចឹងទៅអញ្ចឹងអាផ្លូវចិត្តហ្នឹងវាកើតឡើងក្តីសុខតាមផ្លូវចិត្តហ្នឹងវាកើតឡើងតាមរយៈបរិយាកាសទីកន្លែងនោះនៅហ្នឹងវាជំរុញដែរណាជាកត្តាជំរុញដែរហើយគោចរកន្លែងដែលគួរត្រាច់ទៅហ្នឹងហើយភិក្ខុសង្ឃក៏លោកមានកន្លែងដែលគួរត្រាច់ទៅកន្លែងណាខ្លះដែលគួរកន្លែងខ្លះណាមិនគួរអញ្ចឹងទៅណាកន្លែងខ្លះឯទៅកន្លែងមិនគួរគេថតបង្ហោះហ្នឹងក៏អាចសមដែរហើយព្រោះកន្លែងខ្លះវាអត់គួរមែនហ្នឹងអញ្ចឹងកន្លែងផ្ទះស្រីមេម៉ាយទៅអង្គុយចរចាជាមួយស្រីក្មេងឬក៏អង្គុយដូចថាយើងហៅតែញ៉ែគ្នាចែកចង់អីអញ្ចឹងគេថតអាហ្នឹងរឿងខ្លះក៏វាសមរម្យដែរគេថាហ្នឹងពេលខ្លះអាត្មាមិនគ្រប់ត្រួតបាទអូកោចយកោចាខ្ញុំចាក់គ្រូសរសេរកោចាអូកោចាកោចតែខ្ញុំផ្លេចកណាផ្លេចឯងមើលអត់ដឹងខុសទេកោចារខ្ញុំសរជាស្រែចាំអាត្មាកាយវិញកន្លែងហ្នឹងអត់បាន
មើលកណៈអវកុនទីបាទគោចគោស្រអូស្រអោចរហ្នឹងហើយអញ្ចឹងកន្លែងគោចរហ្នឹងពេលខ្លះទៅហើយវាកើតអកុសលអញ្ចឹងណាហ្នឹងហើយអញ្ចឹងបានភិក្ខុសង្ឃលោកទៅកន្លែងវត្តថ្មីថ្មីមួយមួយតែងចៅវាងតែងប្រាប់ពីទីគោចរកន្លែងនេះគួរបិណ្ឌបាតកន្លែងនេះមិនគួរបិណ្ឌបាតប៉ុន្តែមនុស្សយើងពេលខ្លះកន្លែងប្រាប់គេប្រាប់ឲ្យទៅនោះចេះតែចង់ហ្នឹងហើយគេប្រាប់ទៅកន្លែងហ្នឹងវាបញ្ហាចេះអញ្ចេះអារបស់ដែលគេមិនចង់ឲ្យដឹងចេះតែចង់ដឹងហ្នឹងហើយមនុស្សយើងអញ្ចឹងណាអត់ប្រាប់បាត់ឯងលឺហើយចង់ដឹងហ្នឹងតែហ្មងអញ្ចឹងកន្លែងគោចរហ្នឹងពេលខ្លះយើងទៅទៅវាអត់ចម្រើនផ្លូវចិត្តរបស់យើងក៏កុំគួរទៅអីយើងគេចចេញទៅអញ្ចឹងចៅវាសហ្នឹងក៏លោកប្រាប់ថាកន្លែងនេះគួរកន្លែងនេះមិនគួរអញ្ចឹងក៏លោកគេចចេញត្រកន្លែងហ្នឹងកន្លែងណាដែលមិនសមរម្យហ្នឹងលោកគួរជៀសវាងចេញទៅហ្នឹងចំណុចតាក់ទងទៅនឹងកន្លែងរៀនផ្សារឬកន្លែងអ្នកផឹកស៊ីកន្លែង KTV ឬក៏កន្លែងណាដែលមិនសមរម្យហ្នឹងប្រសងមិនគួរទៅច្រើនទេហើយកន្លែងស្រង់ទឹកអីក៏អញ្ចឹងដែរហ្នឹងហើយញាតិញោមតែសួរអាត្មាចុះលោកមុនតើកន្លែងគេស្រង់ទឹកមនុស្សច្រើនអីហ្នឹងលោកទៅស្រង់នឹងមិនដែរហ្នឹងហើយអាកន្លែងខ្លះក៏វាមិនថាស្រង់ទឹកមិនបានទេក្នុងព្រៃក្នុងជ្រោះក្នុងអីគេកន្លែងគេស្រង់ទឹកព្រះមានតែហាមអីកន្លែងពីមុនហ្នឹងលោកស្រង់តែទឹកធ្លាក់ស្រង់តែក្នុងព្រៃក្នុងបឹងក្នុងអីមានតែទឹកម៉ាស៊ីនណាដោយរៀងសប្ដាហ៍មិនខាន់ថាបើស្ងប់ស្ងាត់អត់សូវមានអ្នកញោមអត់មានអ្នកទៅលេងច្រើនលោកស្រង់ទៅមានអីមានព្រះណាហាមមិនខាន់ថាបើសិនជាមានមនុស្សញ៉ែញ៉ៃទៅហើយយើងទៅគេក៏ចងពងគេក៏ស្លៀកក្លីគេទៅងូតដៃលោកទៅពីលើទៅងូតអីចឹងដែរប្លុកប្លាក់អញ្ចឹងវាអត់សមមែនហ្នឹងចឹងគាត់ថាមិនសមអញ្ចឹងទៅអីរត់ទីបាត់បាំងអីឲ្យស្រួលបួលទៅចាំស្រង់ព្រះអង្គស្រង់ក៏ឲ្យមើលកន្លែងបាត់បាំងអីចឹងដែរទៅបង្ហាញផ្លូវបង្ហាញសាច់អីចងក្បិនហ្នឹងមិនគួរទេហ្នឹងចឹងអញ្ចឹងកន្លែងខ្លះគឺហើយទៅហើយធ្វើឲ្យយើងកើតអកុសលអីចឹងទៅនឹងទីគោចរហើយសម្រាប់ញាតិញោមក៏អញ្ចឹងដែរមានកន្លែងនៅគោទៅញាតិញោមហ្នឹងហើយហើយយើងគិតថាដើម្បីកន្លែងណាឲ្យតែជីទីគោចរត្រាច់ទៅហើយធ្វើឲ្យយើងនឹងសុបាយចិត្តមិនសុបាយដែលលោភៈណាសុបាយក្នុងផ្លូវចិត្តរបស់យើងហ្នឹងមិនទៅទៅវត្តទេណាមិនថាអូសុបាយហ្នឹងកើតបន់ហ្នឹងទៅទៅវត្តមែនទេមិនចង់បានអីចឹងទេកន្លែងណាក៏ដោយធ្វើឲ្យយើងនឹងចិត្តរបស់យើងនឹងស្លាស់ស្រឡំដូចអាត្មាអញ្ចឹងយកកាលអាត្មាអានសភៅធុញនឹងសភៅអញ្ចឹងអាត្មាទៅអង្គុយវាលស្រែមើលស្រែមើលអីអញ្ចឹងទៅមានអីចិត្តនឹងវាស្លាស់ស្រឡំអញ្ចឹងទៅមើលកន្លែងណាដែលមានទេសភាពល្អអញ្ចឹងទៅហ្នឹងហើយចិត្តនឹងវារីករាយតាមហ្នឹងអញ្ចឹងទៅហ្នឹងកុសលវិការដល់ស្រ័យអញ្ចឹងដែរណាវាមិនចេតកាតែអ្នកអប់រំចិត្តខ្ពស់ទៅកន្លែងណាក៏បានដែរប៉ុន្តែយើងវានៅទុនជ្រាយក៏ត្រូវការរកទីកន្លែងអីចឹងរកកតាផ្សេងផ្សេងដែលជំរុញកុំឲ្យផ្លូវចិត្តរបស់យើងវាចេះតែមានបញ្ហាទី3គឺថាតាភស្សៈអាហ្នឹងយើងអាចធួ7នេះយើងអាចថាជីវវិធីចិញ្ចាក់ពីបញ្ហាផ្លូវចិត្តក៏អាចថាបានពីព្រោះចិត្តរបស់យើងកើតទុកមកពីចិត្តរបស់យើងអត់មានកុសលចិត្តកើតអត់មានចិត្តបំណងកើតជាងកើតទុកហើយ
លោភៈទោសៈមោហៈនេះសិតតែជាចិត្តនាំឲ្យយើងមានបញ្ហាអញ្ចឹងអញ្ចឹងដើម្បីបដូរណាចិត្តទាំងអស់នឹងមកយើងចម្រើនកុសលចិត្តនឹងមកយកកតាណាដែលខ្ញុំរញឲ្យកុសលចិត្តកាត់ចិត្តនឹងបានសុខហើយនឹងអញ្ចឹងថាវិធីទាំង7នេះជាវិធីចិញ្ចាពីទុកផ្លូវចិត្តក៏បានដែរអញ្ចឹងព្រោះអ្នកខ្លះយើងមានពិបាកចិត្តមានអ្នកខ្លះមិនទៅណាទៅថៃទៅម៉ាឡេស៊ីទៅសិង្ហបុរីទៅណាទៅណីដើម្បីទៅលេងណាញាតិញោមហ្នឹងហើយទៅមានអីឲ្យតែចិត្តរបស់យើងវាបានសុខវាទៅឲ្យនៅការទុកមិនដឹងដែរណាវាអត់បានយល់ដឹងធម៌ទេទៅកន្លែងសុបាយបាយតាមផ្លែតមកវិញនៅការទុកតដែរហ្នឹងពេលយើងរួមសំទីកន្លែងហើយយើងយល់ដឹងបន្ថែមទៀតទៅវាស្រួលហើយចិត្តហ្នឹងវាឆាប់បាយមកវិញភាសារឿងទី3នេះគឺត្រូវនិយាយតកតងនឹងការនិយាយរឿងដែលនិយាយហ្នឹងគឺរឿងជាទីសុបាយរឿងនិយាយជាទីសុបាយហ្នឹងហើយរឿងអីខ្លះពេលខ្លះមនុស្សយើងកើតទុកហើយយើងទៅនិយាយតែពីរឿងទុកហើយអ្នកដែលទៅយើងនិយាយជាមួយហ្នឹងអត់រង់រឿងតែសុបាយនិយាយយើងស្ដាប់ទៀតបន្ថែមទុកនៅលើយើងទៀតឧទាហរណ៍ថាយើងមានវិបត្តិរឿងហ្នឹងហើយស្ដាប់ហើយតឹងទ្រូងហើយនិយាយទៅពីរឿងអវិជ្ជមានប្រាប់យើងទៀតហ្នឹងហើយហ្នឹងវាអត់ចម្រើនទេអញ្ចឹងដូចនាងបដាចាយអញ្ចឹងគាត់កើតទុកកូនស្លាប់ប្តីស្លាប់ម្ដាយពុកស្លាប់សាច់ញាតិស្លាប់អស់ហើយហ្នឹងហើយគាត់អត់ដឹងទេប៉ុន្តែចង់និយាយថាដំណើររបស់គាត់ដើម្បីចេញពីបញ្ហាទៅជួបព្រះអង្គលោកយាយវិសាខាអីអញ្ចឹងចៅស្លាប់អីអញ្ចឹងគាត់ទៅជួបព្រះអង្គណាទៅជួបព្រះអង្គអញ្ចឹងដល់ទៅពេលព្រះអង្គដាស់តឿននិយាយពាក្យល្អល្អមកអាផ្លូវចិត្តកំពុងតែមានបញ្ហាអកុសលចិត្តកំពុងកើតហ្នឹងដូច្នេះជួបព្រះអង្គព្រះអង្គសំដែងពីរឿងល្អល្អឲ្យស្ដាប់ទៅដាស់តឿនសតិស្មារតីលើករឿងនិទានជាជាដកឬក៏រឿងណាដែលជាស្ដែងឆ្លុះបញ្ចាំងពីការពិតក្នុងជីវិតអញ្ចឹងចិត្តរបស់គាត់នឹងចាប់ផ្ដើមកែមករករឿងល្អវិញសบายចិត្តភ្លាមតើហ្នឹងបានជួបរឿងល្អល្អអញ្ចឹងបានថាយើងមានបញ្ហាកុំចេះតែទៅជួបបុគ្គលដែលដាក់បញ្ហាបន្ថែមឲ្យយើងគួរទៅរួនណាដែលអាចជួយយើងបានជួយពីបញ្ហាហ្នឹងបានទៅឲ្យចិត្តរបស់យើងវាបានសុខមកកុំមកការទុកឲ្យទៅរអ្នកការទុកដែរហ្នឹងវាអ្នកខ្លះបបួលគ្នាចងកការຕົកដូចគ្នាទៅជួបអាអ្នកបបួលគ្នាចង់លោតទឹកខ្លួនឯងយ៉ាប់អីទៅរអ្នកយ៉ាប់ទៀតហ្នឹងហើយអាងាប់ស្លាប់ទាំងអស់គ្នាអញ្ចឹងតែទី4បុគ្គលហ្នឹងហើយបុគ្គលហ្នឹងក៏ជារឿងសំខាន់គឺអ្នកដែលឲ្យយើងរីកចម្រើននិងសុខផ្លូវចិត្តបានណាណាអញ្ចឹងយើងក៏ទៅរកបុគ្គលហ្នឹងដែរហ្នឹងហើយហ្នឹងដូចពាក់ព័ន្ធគ្នាណាទី3និងទី4ឬនិយាយអ្នកនិយាយរឿងយេទីសុបាយបានដែលយើងរកអ្នកនិយាយហើយបុគ្គលដែលយើងទៅសែបគប់បានគឺបុគ្គលណាហ្នឹងយើងស្វែងយករកខ្លួនឯងទៅហើយទី5ភោជនភោជនហ្នឹងអាហារណាហ្នឹងអាហារយេទីសុបាយហ្នឹងក៏អាចជំរុញផ្លូវចិត្តឲ្យយើងបានសុខដែរណាហ្នឹងហើយព្រោះប្រសងក្តីញាតិញោមក្តីពេលខ្លះយើងហូបបាយមិនឆ្អែតញ៉ាំបាយមិនគ្រប់គ្រាន់ធ្វើការហើយញ៉ាំបាយមិនគ្រប់គ្រាន់ក៏មិនសូវស្រួលដែរយើងមានកម្លាំងកាយឯគ្រប់គ្រាន់ធ្វើការគ្រប់គ្រាន់ទៅកម្លាំងធម៌ពលក្នុងខ្លួនគ្រប់គ្រាន់ក៏ធ្វើឲ្យកម្លាំងកាយមានកម្លាំងចិត្តរបស់យើងក៏
អាចមុំតំដែរជុំកាលណាវត្តក៏ដូចគ្នាប្រសងឆានមិនគ្រប់គ្រាន់ខ្ជិលយ៉ាងដែរណានៅតរសັດជាកុហកទេលោកបានតាមតម្រូវការពេញចិត្តចង់ឆាននេះឆាននោះឧទាហរណ៍ហ្នឹងក៏អាចជំរុញដែរហើយទី6គឺឧតុបរិស្ថានជុំវិញល្អមានអាកាសធាតុមានផាសុកភាពកន្លែងរស់នៅហ្នឹងក៏ជាកត្តាសំខាន់ដែរបរិស្ថានជុំវិញហ្នឹងបរិយាកាសរស់នៅជុំវិញហ្នឹងល្អអាកាសធាតុឧតុហ្នឹងគឺអាកាសធាតុហ្នឹងល្អមួយទៀតអិរិយាបថៈអិរិយាបថហ្នឹងគឺទាំង4ដេកដើរឈរអង្គុយកាលណាបើយើងធ្វើអិរិយាបថទាំង4របស់យើងដេកដើរឈរអង្គុយនឹងឲ្យបានល្អហ្នឹងហើយក៏ធ្វើឲ្យយើងនឹងស្រួលខ្លួនដែរហ្នឹងហើយអង្គការយើងអង្គុយច្រើនពេកក៏បញ្ហាដេកច្រើនពេកក៏បញ្ហាអញ្ចឹងបានព្រះអង្គឲ្យស្រួលនៅអិរិយាបថទាំង4ហ្នឹងឲ្យស្មើគ្នាអង្គុយច្រើនពេកក៏មិនស្រួលដេកច្រើនពេកក៏មិនស្រួលឈរច្រើនពេកក៏មិនស្រួលអញ្ចឹងគឺអិរិយាបថទាំង4ស្មើធ្វើឲ្យសុខភាពរបស់យើងក៏ល្អហើយក៏ជំរុញផ្លូវចិត្តរបស់យើងឧទាហរណ៍អង្គុយច្រើនពេកយើងស្ពឹកជើងយើងចុកដៃចុកជើងស្រួលតែយើងចិត្តរបស់យើងស្រួលទេអត់ទេណែដើរច្រើនពេកអង្គុយច្រើនពេកចេះទៅអិរិយាបថទាំង4ឲ្យស្មើនឹងក៏ជាកត្តាជំរុញមិនប៉ះពាល់ទៅលើផ្លូវចិត្តរបស់យើងដែរហ្នឹងអញ្ចឹងការយើងធ្វើការច្រើនពេកដោយសារចង្ការមិនមែនមកពីការងារចង្ការរយៈបត់យើងអង្គុយយូរពេកអញ្ចឹងវាចុកដៃចុកជើងចុកខ្នងចុកកេះអញ្ចឹងទៅក៏ធ្វើឲ្យមូម៉ៅដែរនឹងអញ្ចឹងចង្ការការងារច្រើននៅចង្ការអរិយាបត់នឹងមិនស្រួលចុកនេះចុកនោះដល់មានបុគ្គលិកមានអ្នកក្រោមអាវ៉ាត់មកសួរមូម៉ៅក្តៅហាយអញ្ចឹងទៅស្ដីឲ្យយើងឬក៏យើងនឹងក្តៅខ្លួនឯងអញ្ចឹងទៅអញ្ចឹងគឺសម្រួលចំណុច7នេះគឺជាវិធីសាស្ត្រនាំឲ្យយើងបានសុខគឺតាមរយៈនៃការចម្រើនកុសលចិត្តនឹងឯងហ្នឹងគឺវិធីដែលមាននៅក្នុងគម្ពីរវិសុទ្ធិមគ្គដែលលោកពយលឥឡូវនេះដោយសារពេលវេលារបស់យើងផ្លេចមួយម៉ោងលើស2នាទីអញ្ចឹងដល់ម៉ោងប៉ុណ្ណឹងចុះញាតិខ្ញុំជួបគ្នាថ្ងៃស្អែកជាបន្តថ្ងៃនេះនៅពោធិ៍សាត់ស្អែកទៅជួបនៅភ្នំពេញនឹងបន្តសិក្សាមេរៀនប្រាវិធម្មតរទៅទៀតពីហេតុដំណេកានបញ្ញាអីតរទៅទៀតប៉ុណ្ណាព្រោះសំគូដល់នៅពេលវេលាចុងក្រោយលើសលោះខ្វះខាតយ៉ាងណាក៏ជាស្រ័យប្រគេននឹងជួនបងញាតិញោមសូមអនុមោទនាថ្វាយបង្គំលានិងចម្រើនព្រះលាថោកថោកថោក